ចាប់ហើយហាអ្នកនាងក្រែងអ្នកនាងលេបថ្នាំកោហើយមិនក៏និយាយបានទៀតអញពិតជាស្មានថាថ្ងៃនោះខ្ញុំលេបថ្នាំកោមែនគេខ្ញុំធុញនឹងឯងតើតែមិនចង់និយាយស្ដីទៅហើយអេហេតុអីបានជាអ្នកនាងនិយាយថាចាប់ហើយថ្នាំរំលាយឆ្អឹងរបស់បងស្រីលោហិតថា7ថ្ងៃតើពិតចាប់ពីថ្ងៃទី6តើគឺធ្វើទុកហើយ6ថ្ងៃងងពីក្បាលនោះបានតែ4ថ្ងៃទៅហើយមកគេនៅតែមិនត្រឡប់មកវិញខ្លាចក្រែងតែសុំបីតែសាក់សាប់ក៏រមិនឃើញដែរគាត់អញញញិតណាស់ពិតជាគាត់អញញញិតម៉េចអេអ្នកនាងហេតុអីអ្នកនាងនៅនឹកពួកគេទីអឺខ្ញុំដឹងហើយបងស្រីលោហិតនិយាយមិនខុសទេសភាពអ្នកនាងចំពោះពួកគេគឺមិនធម្មតាទេខ្ញុំសង្ស័យថាអ្នកនាងប្រកាសជានោះហើយអេអ្នកនាងអ្នកនាងមិនអោយទៅទេណាល្អយ៉ាងមែនតើទេអញ្ចឹងឯងកំដៅយើងឡើងភ្នំទៅរស់ស្មៅរួចជា100នោះទេយ៉ាប៉ិតជាប្រុសហាត់ផលមែនដូច្នេះហើយអ្នកដែលគួរជិះគេគឺឯងមិនកំដៅយើងឡើងទៅទេខ្ញុំត្រូវទៅតែដែរថាងយូសិនចុកទៅរស់គ្រូនេះបាត់ទៅសອບតាមទិសរបស់នេះប្រកាសជាឯងរបស់ពួកគេឃើញយ៉ាងណាក៏យើងត្រូវទៅតែដែរឯងមិនតែស្អីតែចេះក្រាន់តែផ្លែបន្ទប់នោះជាមិនចាញ់ឲ្យឯងទេអេអ្នកនាងធ្វើចិត្តបានសម្រេចតើហើយបើចង់ឲ្យពួកវារត់រួចទៅវិញលោកម្ចាស់គូហានយ៉ាងបានធ្វើខុសគម្រោងការរបស់យើងតើលោកម្ចាស់គិតធ្វើយ៉ាងម៉េចចំពោះគេគេគឺជាគូដណ្ដឹងរបស់ថាងយូស៊ីនប្រហែលជាដើរទៅកែប្រាំងនៅលើខ្លួនគេក៏ថាបានដែរយើងត្រូវរំជួបបែបផ្សេងទៀតដើម្បីទប់ទល់នឹងពួកគេពួកគេទោះជាអត់កម្លាំងអីក៏មិនព្រមនិយាយដែរតែពួកគេយល់ថាខ្លួនគេជាមនុស្សដែលកាន់សច្ចៈដូច្នេះនៅក្នុងពេលនេះត្រូវចំពេលដែលត្រូវប្រាំងចំណុចខ្សោយរបស់ពួកគេហើយណែអ្នកនាងណែបានហាត់បានហាត់បានហើយទៅចាំយើងនៅភូមិហ្វាមជាខមុកដូចតែយើងត្រូវពួកគេនាងឯងកុំធ្វើដូចជាមិនសឹកចិត្តអញ្ចឹងបានហើយយើងនិយាយថាឲ្យឯងទៅចាំយើងនៅភូមិហ្វាមជាខមុកនេះតែពួកគូហាន់យ៉ាងប្រហែលគេតែមិនទាន់ឆ្ងាយទេណែអ្នកនាងសិនណាហើយមានភារកិច្ចហួងខុងលីងអ្នកកំអាំងខ្លួនឯងជាសេនាហើយមិនយកពួកយើងដាក់ក្នុងកែភ្នែកអសោះអេមកយើងមិនទាន់និយាយស្ដីផងអ្នករវល់ភ្នែកយើងទីហួងខុងលីងរឿងនៅផ្ទះសំណាក់ខ្ញុំមិនទាន់គិតគូរជាមួយនឹងផងបើគុំតានឹងធ្វើប្រហែលកិច្ចការយើងក៏មិនប្រាជ័យដែរប្រាជ័យក៏ប្រាជ័យតែហេតុអីក៏ទម្លាប់ហមលើយើងហាទីលោះឆ្កែឆ្មានៅផ្ទះរបស់ឯងងាប់អត់ទេក៏ចាត់ថាជាស្នាដៃរបស់យើងដែរថ្ងៃនោះក៏មកពីគូហាន់យ៉ាននោះឯងក៏ដឹងដែរមានស្គាល់គេដែរហាអញ្ចឹងលោកម្ចាស់សាសនានេះក៏ស្គាល់ដែរមែនទេគូហាន់យ៉ាននោះគេមានថ្នាំកម្លាំងនៅក្នុងខ្លួនមានកម្លាំងចិត្តខ្លាំងអស្ចារ្យយើងក៏មិនឆ្នេះគេផងសំអាងទៅលើឯងគឺស្អីដែរនាងលោកម្ចាស់ចេញបញ្ជាឲ្យនាងតាមចាប់ថាងយូសិននិងគូហាន់ចាក់បើមានដំណឹងពួកគេឆាប់ផ្ដាល់ឲ្យយើងផ្ដាល់ដំណឹងឲ្យឯងយើងសំអាងទៅលើឯងលោកម្ចាស់សាសនាមានបញ្ជាថាឲ្យនាងនឹងហងនាកលហិតជួយខ្ញុំចាប់មនុស្សគេទទួលបញ្ជារបស់អធិរាជអភិសាក់ខ្លួនជឿធិញនឹងថាងយូសិនលោកម្ចាស់មានបញ្ជាឲ្យយើងចាប់ថាងយូសិននិងគូហាន់យ៉ាងឯងទទួលបានបញ្ជាថ្មីគឺជារឿងរបស់ឯងសំអាងអីឲ្យយើងជួយនោះយើងជួយឯងគឺបានគុណសម្បត្តិមែនទេអេអ្នកនាង
តាយិនជិះអីយ៉ាម៉ែសបងសបងមានឃើញចាក់ផោចិញ្ចិននៅលើមេឃទេសបងព្រះអាទិត្យមាន2អីយ៉ាអីតៃហួយហួយតៃតៃមេតៃមេអង្គិតខ្លាំងណាស់អង្គិតណាស់អង្គិតណាស់សបងឯមើលអាយិនឃើញទេតាយិនជិះអីយ៉ាម៉ែអីពួកអីពួកគាត់ឆ្នាំរំលីងឆ្អឹងនោះធ្វើទុកអីចុះមកខ្ញុំមិនអីខ្ញុំសោយហើយកំឡុងធ្វើខ្ញុំអន់ជើងបងយិនជិះឯងខំទ្រាំទេបងនឹងនាំឯងទៅជួបលោកគ្រូពេទ្យសបងមេងឹតខ្លាំងណាស់មេងឹតណាស់ខ្ញុំមិនអត់ឃើញទេមើលឲ្យឃើញអាងឹតណាស់អាងឹតណាស់តាយិនជិះឯងទ្រាំតិចទៅយើងមិនអត់មានអីកើតឡើងដល់ឯងទេសបងសបអត់ទោះខ្ញុំទ្រាំលែងបាទលែងបាទតាយិនជិះតាយិនជិះត្រូវគ្រូពេទ្យត្រូវមនុស្សត្រូវមនុស្សឬរកគ្រូពេទ្យតាយិនជិះតាយិនជិះគឺយើងមិនល្អយើងនាំទុកឯងយើងទៅជាអ្នកសុយនោះឯងមិនគួរស្លាប់ទេតាយិនជិះតាយិនជិះឯងមិនអាចស្លាប់ទេតាយិនជិះឯងត្រមតិចទៅយើងត្រូវស្រីបិសាចនោះយកថ្នាំបន្សាបយកមកឲ្យឯងផឹកតាយិនជិះស្រីបិសាចស្រីបិសាចនឹងណែណាស្រីបិសាចស្រីបិសាចនឹងណែណាស្រីបិសាចចាប់ចេញមកស្រីបិសាចតាយិនជិះឯងត្រូវតែខំទ្រាំយើងក៏ទៅជួយឯងទូយ៉ាងណាក៏ដោយឯងមិនអាចស្លាប់ទេតាយិនជិះតាយិនជិះឯងត្រូវតែខំប្រឹងឡើងយើងសន្យាថាពេលដែលឯងជិះយើងជប់នាំឯងទៅបង្ករឿងទៀតឯងយើងនឹងរស់នៅជាមួយគ្នាយើងជប់បង្ករឿងទៀតឯងតាយិនជិះយើងជប់បង្ករឿងទៀតឯងសុយទៀតតាយិនជិះកន្លែងនេះដូចធ្លាប់ស្គាល់ណាត្រូវហើយតាយិនជិះទីនេះគឺជាឋានសួគ៌មែនទេអាយ៉ាអូយឈឺណាស់មិនក្តិចយើងអញ្ចឹងបើសិនឈឺមែនល្អហើយនេះបញ្ជាក់ថាយើងមិនទាន់ងាប់ទេពួកយើងមិនទាន់ស្លាប់ទេអញ្ចឹងកន្លែងនេះគឺសោយដល់កំពូលមកទៀតហើយមើលទៅនឹងចំអត់នេះចង់ចំអិនយកឆ្អិនឆាប់រត់ត្រូវហើយអេស្លាប់ហើយស្លាប់ហើយអ្នកទាំងពីរមកធ្វើអញ្ចឹងហើយខ្ញុំជើងខ្វាក់ភ្នែកហើយអើយស្លាប់ហើយThank you.
ឈប់យំតេះខ្មាស់មែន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 គ្មានទេភ្នែករបស់ឯងភ្លឺថ្លាល្អណាស់ភ្លឺផ្លែផ្លែស្អាតណាស់មិនមែនទេអ្នកនាងខ្ញុំឃើញរបស់ដែរមិនគួរចង់ឃើញភ្នែកខ្ញុំចិត្តខ្វាក់ហើយអ្នកនាងសេជឺអេកំយំកំយំប្រាប់យើងមកមើលគេលេងល្ងងពីក្បាលនោះធ្វើបាបឯងចាំមកផ្លែតាយិនជិះឆាប់ងើបមកមីលិននឹងទៅបាត់ហើយអូពិតជាសុយខ្លាំងណាស់លិចកដាវាឲ្យឃើញតាមើលពួកយើងឥឡូវនេះអស់អីហើយគួរតែឆាប់រត់ទៅតែចឹងមិនកើតពួកយើងស្រែអណុលកុកអញ្ចឹងអត់មានកៅអៅផងហ្នឹងជួអើក៏នៅខាងក្រៅសៃតកុលហួងនោះក៏នៅខាងក្រៅទៀតយឺមខ្វាត់ទេទោះយើងស្រាប់ដែរចេញទៅក៏ដោយក៏មិនត្រូវពួកនេះគម្រាមដែរតើយើងណែណែអត់ចាអត់ចាអ្នកក្លាហានគូពិតជាអ្នកក្លាហានវ័យក្មេងមែនហ៊ានដាស់ចេញទៅទាំងអញ្ចឹងសុំសរសើរនេះចង់ធ្វើអីកុំចូលមកកុំចូលមកកុំចូលមកមិនចូលទេមិនចូលទេយើងនៅឈរទីនេះចាំមើលពួកឯងទាំងពីរដាស់ចេញទៅយ៉ាងម៉េចស្រីបិសាអីនេះនាងសាហាវណាស់គ្មានសច្ចៈធម៌ទេហេតុតែចង់ខត់ពួកយើងដោះខោពួកយើងចេញអស់ទុកតែខោខ្លីមួយនាងជិះបីសៃលំមតនហាជីព្រៀនបរោះអូណែហេអ្នកទាំងពីរឡប់ទេអីបើកុំតែបាននាងនាងអ្នកទាំងពីរស្លាប់នៅក្នុងព្រៃបាត់ទៅហើយត្រូវឆ្កែជាចោះហើយជា8ចំណាយបាត់ទៅហើយហេសេជូអេកុំនិយាយច្រើនពេកទេខ្ញុំត្រូវតែនិយាយតើពលលោកដឹងទេឆ្នាំរបស់ពលលោកអ្នកនាងឡើងភ្នំអស់3ថ្ងៃទៅឲ្យរបានឆ្នាំនេះអ្នកទាំងពីរពិតជាល្មើសគុណពេកហើយសេជូអេខ្ញុំនិយាយតែណែណែខ្ញុំជឿថាសេជូអេនឹងនិយាយការពិតអីព្រោះអីពួកយើងខ្ញុំនិយាយតែយើងប្រាក់ឯចោះនាងធ្វើអញ្ចឹងក៏ព្រោះតែនាងចង់ដោះពិសោធន៍ឆ្នាំនាងទេនាងថែមតែចង់សម្រាប់ថាងយូសៀនទៀតយើងដាច់ខាត់មិនជឿនឹងទេអ្នកណាតើដឹងថានាងមានល្បិចស្អីនោះអ្នកក្លាហានគូលោកពិតជាឆ្លាតមែនខ្ញុំគឺមានល្បិចច្រើនក៏ត្រូវដែរមនុស្សសាសនាប្រច័ណ្ឌលោហិតម្នាក់ម្នាក់សុទ្ធតែមានល្បិចច្រើនណាស់សហាយខុសខែម្យ៉ាងទៀតខ្ញុំគឺជាម្នាក់ក្នុងចំណោមសេនាទាំង4ឯងស្ដាប់ឮទេនាងចំនួនក្នុងសាសនាច័ន្ទលោហិតច័ន្ទលោហិតផ្ដាច់ប្រលឹងអ្នកប្រឆាំងគឺស្លាប់អលិសនាចាន់លោហិតតកាជីវិតរបស់ថាងយូសៀននេះគឺតើតែស្រាប់តែគ្មានសង្ស័យខ្ញុំប្រាប់នឹងចុះបើនេះហ៊ានប៉ះពាល់ថាងយូសៀនខ្ញុំប្រកាសជាបដូរស្លាប់ជាមួយនាងហើយមិនតោងគេមិនតោងគេបញ្ចាំចិត្តរបស់ខ្ញុំជាមួយនឹងថាងយូសៀនឲ្យមកខ្ញុំវិញមកឲ្យមកខ្ញុំវិញស្ងាត់អត់ទេឲ្យមកខ្ញុំវិញមកប្រមាថរបស់យើងគឺតូចតូចណាស់ក្រែងលោយើងមិនប្រយ័ត្នរបូតដែរនោះប្រកាសទីប្រកាសជាបំផ្លាញគុជនៃចៅហាងសោមមកខ្ញុំវិញមកស្រីបិសាចនាងថោកទៀបណាចាប់សោមមកខ្ញុំវិញមកស្រីបិសាចនាងអក្រក់ណាមិនសោះនាងកំទៅមកវិញល្ងងខ្លាំងលាល្ងងជ្រុះឈួតសោយហើយមែនទេកាប់ដាំឡៃនៅល្អសោះឥឡូវធ្វើខ្លាចទៅជីងចង្អុលពិតជាសោយខ្លាំងមែនហើយនេះសិស្សច្បងអ្នកក្លាហានវិញក្មេងកុំឆេងឆាពេកជុំនិយាយទៅយើងឥឡូវកំពុងទៅពិបាកចិត្ត
ជូតញើសចេញទៅពុំនោះទេត្រឹកចោលឲ្យម្ដាយផ្ដាសាយណាអរគុណថ្ងៃនេះមានអារម្មណ៍យ៉ាងម៉េចដែរពេលដែលនៅសាលនោះបណ្ដេញមកអស់ហើយណាចេញមកពីថ្ងៃទៀតយើងអាចបន្តដំណើរបានដែរពិតជាមិនស្មានថាពឺរបស់ស្រីស្អាតមានម្លាំងប៉ុកែយ៉ាងនេះសោះនាងឈ្មោះហងនីលូហែនមិនមែនស្រីស្អាតមានម្លាទេខ្ញុំតែយល់ថានេះជាស្រីម្នាក់ដ៏ស្រស់ស្អាតគេធ្វើឲ្យលបនត្រូវរបួសយ៉ាងនេះហើយលបននៅសរសើរពីគេទៀតអញ្ចឹងខ្ញុំប្រកាសជាស្រីអាក្រក់ហើយខ្ញុំពិតជាចង់ឃើញនាងក្នុងពេលនេះអញ្ចឹងខ្ញុំបាច់នឹងថាទេពអប្សរមានរូបរាងបែបណាអេនេះមិនរៀនអក្សរខ្ញុំមិនថែមទៀតទេខ្ញុំសង្ឃឹមថាខ្ញុំមិនត្រឹមតែអាចស្ដាប់គេនិយាយរឿងស្នេហាទេខ្ញុំនឹងអាចសរសេរសម្បត្តិសម្បត្តិស្នេហាទៀតផងលោកបងចង់សរសេរសម្បត្តិស្នេហាតើសរសេរឲ្យអ្នកណាទេខ្ញុំចង់សរសេរសម្បត្តិឲ្យមនុស្សម្នាក់ដែលមានខ្លួនក្រោបស្រាងនៅលើខ្លួននេះបង្រៀនខ្ញុំឲ្យស្គាល់អក្សរសរសេរអក្សរលោកបងស៊ីបងដឹងថាខ្ញុំមានគួរដឹងហើយតើហេតុអីទៅបើខ្ញុំមិនសរសេរអក្សរនេះមុនទេថ្មីដឹងថាខ្ញុំសរសេរបានបើចង់ឲ្យខ្ញុំសរសេរអស្ចារ្យផ្សេងហើយសរសេរមិនបានល្អនោះមិនធ្វើបាក់មុខអ្នកគ្រូតាមែនទេរៀនសរសេរចេះសិនតើគិតអីឆ្ងាយម្ល៉េះនៅតែក្លិនក្រអូបស្រាលនោះបងក្លិនអត់ទន់ភ្លឺក្រអូបយកចិត្តទុកដាក់បន្តិចទៅខ្ញុំមករៀនលបងសរសេរសៀវធីងឈ្មោះរបស់លបងសៀវធីងនឹងថានជាសៀននេះមិនយល់ថាហេតុអ្វីចាំនោះទីនេះមិនស្រេចទេបញ្ញា
បច្ចុប្បន្នយើងសម្រាប់សិទ្ធិចោលភ្លាមពឹសហងនេះលោកហិតនឹងមានបន្សាប់ទេបើចង់ឲ្យគេមានជីវិតឆាប់យកដាទឹកមកបដូរមកយូស៊ីខ្ញុំមិនដឹងកុំស្អប់តាមពួកគេសិលបងសៀវមិនមិនឆាប់យកដាទឹកនេះចេញមកយើងពិតជាមិនដឹងថាអាយនិយាយពីស្អីទេចង់ឲ្យយើងនិយាយស្អីមកបដូរឆាប់ណាស់ឡើយលបងសៀវទៅឬមួយក៏នាងចង់ឲ្យគេស្លាប់អាយចាំលេខនៅប្រុសយើងភ្លាមនៅនាងທາງគ្មានដៃទឹកទេអាយកុំបង្ខំគេពេកបើគ្មានដាទឹកមកដូរទេយើងមិនឲ្យឆ្នាំបន្សាប់ទេគេត្រូវពឹសនេះចិត្តស្លាប់ទៅហើយយកល្អពេលនេះយើងបង្ហើយគេតែម្ដងទេអ្នកគ្រូតាយើងតាមសៀអ្នកគ្រូអ្នកគ្រូអ្នកគ្រូកូនគ្រូបានជួយមិនសាពើឲ្យអ្នកក្លាហានសៀងពីថ្ងៃទៀតគេនឹងក្រត់បាហើយអស់ក៏អ្នកគ្រូនេះជាកន្លែងដែលអ្នកគ្រូស្នាក់នៅបណ្ដោះអាសន្នតាំងពីអ្នកគ្រូដឹងថាសាសនាចន្ទលោហិតយកឈាមលៀងគ្រូសាថាយើងក៏បានស្រោតដំណើរទៅតាមផ្លូវឮថាឪពុកម្ដាយរបស់ឯងស្លាប់បាត់ហើយយើងក៏បានស៊ើបសួរពីដំណឹងរបស់ឯងគ្រប់ទិសទីទេវតាអាណិតមនុស្សឯងនៅរស់កូនល្អកូនរងទុក្ខវេទនាណាស់អ្នកគ្រូអ្នកគ្រូដឹងថាឯងរងទុក្ខលំបាកច្រើនណាស់អ្នកគ្រូអ្នកប្រុសឥឡូវមានអារម្មណ៍យ៉ាងម៉េចដែរក្រឹងបានសំណាងហេតុដែលព្រឹកទៅចាប់ភិញមានកម្លាំងធៀបខ្លាំងបើមិនចឹងទេខ្លាចតែពឹងនៅក្នុងខ្លួនខ្ញុំនេះពិបាកព្យាបាលអ្នកប្រុសឥឡូវនេះនាងថាបានជួបនឹងគ្រូនាងវិញពួកគេប្រកាសជិះទៅចលងផ្ដាច់ស្នែវិញចោះចំណាយពួកយើងយកគិតតែអាវិញមកពីកន្លែងទៅកន្លែងទៅវិញទៅអញ្ចឹងអ្នកប្រុសដាច់ចិត្តពីនាងថាចិត្តមិនដាច់តែយមឬមនុស្សសេចក្ដីត្រូវគ្មានអ្នកណាស្មានត្រូវទេត្រូវតាំងចិត្តឲ្យខ្លាំងពុំនោះទេនឹងមានវិបរិសារីអេជិះស៊ីមកជុំលបងស៊ីអ្នកគ្រូខ្ញុំមកបើលបងអរគុណព្រឹទ្ធាចារ្យបានជួយអ្នកក្លាហានមិនបាច់គួរសំទេអញ្ជើញអង្គុយសូមអរគុណ
បានឮពីអ្នកនិស្សិតអសរដើរក្បាច់គុនសៀវធិញប្រឡូកក្នុងពិភពគុនយូរហើយមិនស្មានថាសិស្សយូសៀនរបស់ខ្ញុំត្រូវបានលោកជួយសោះខ្ញុំត្រូវអរគុណអ្នកក្លាហានសៀវទើបត្រូវនាំទុកដល់អ្នកក្លាហានហើយទោះជាអ្នកក្លាហានសៀវមានជំងឺភ្នែកក៏ដោយតែអាចធ្វើជាសិស្សឥន្ទ្រីទេបានក៏ជាកុសលដែរម្យ៉ាងទៀតអ្នកក្លាហានសៀវមានចិត្តមេត្តាបន្តិចក៏មិនចាញ់មនុស្សធម្មតាដែរខ្ញុំពិតជាសរសើរដោយស្មោះមានអីនេះសិតតែជារឿងដែលខ្ញុំគួរធ្វើឃើញរឿងអយុត្តិធម៌ក៏ដកដាស់ជួយទៅដោយព្រឹទ្ធាចារ្យចឹងប្រើកម្លាំងធៀបជួយបណ្ដេញពួកឲ្យខ្ញុំខ្ញុំពិតជាអរគុណព្រឹទ្ធាចារ្យអ្នកគ្រូលបងសេជាមនុស្សល្អណាស់ហើយមានចិត្តល្អល្អទីក៏ត្រូវពើលើកនេះក៏ព្រោះតែខ្ញុំដែរគឺខ្ញុំនាំទុកដល់កូននេះគឺជារឿងចៃដន្យប៉ុណ្ណោះមិនអាចនិយាយថានាំទុកនោះទេមិនយ៉ាងទីបើមិនមែនព្រឹទ្ធានីខ្ញុំមិនអាចទទួលការសង្គ្រោះពីព្រឹទ្ធាចារ្យនោះអ្នកក្លាហានសៀវដាក់ខ្លួនពេកហើយជាអ្នកក្លាហានវ័យក្មេងពិតជាមានអនាគតល្អមិនខានអ្នកគ្រូអបិតេដាក់តុបកែ5នោះសាសនាចាន់លោហានគឺចង់បានដាក់តុបកែ5ទៅសម្រាប់គ្រួសាររបស់ខ្ញុំនេះគឺជាដំណើរតគ្នាតាំងពី800ឆ្នាំមុនមកម្លេះដំណើរថាស្ដេចឈីងសើធ្លាប់បញ្ជាឲ្យអ្នកធ្វើដាវ5នាក់ដែលប្រកែកជាងគេប្រមូលផ្ដុំយ៉ាងសម្អិតសម្អាងនៅចំហាយទាំង8ទិសព្រមទាំងក្មេងប្រុសស្រី500នាក់ទៀតមកលុតជាដាវស្ដេចឈីងដែលគ្មានគូព្រះឬថាដាវនេះនៅតែមានមហិទ្ធិឫទ្ធិដូច្នេះទើបហៅថាដាវទឹកដាវនេះអាចបញ្ជាពិភពគុនទាំងមូលតែគួយស្ដាយស្ដេចឈីងសើមិនទាន់បានប្រើប្រាស់វាផងក៏សោយទីបង្គត់ទៅតាមផ្លូវបាត់ទៅចាប់ពីពេលនោះមកដាវនេះក៏បាត់ដំណឹងសូនឈឹងតែម្ដងក៏គ្មានអ្នកណាបានស្គាល់ពីមហិទ្ធិឫទ្ធិរបស់វាដែរក្នុងពិភពគុនក៏បានលេចឮថាចង់បានដាវទឹកត្រូវមានកាយ5សិនប៉ុន្តែកាយ5មានរូបរាងយ៉ាងម៉េចខ្ញុំក៏មិនទាន់ដឹងដែរភាពយើងលើកណាចេះតែមានមនុស្សជុំមនុស្សដែរអញ្ចឹងបញ្ចឹងរំជិះពីជីនេះអាចប៉ះពាល់ដល់គម្រោងការយើងទេពីបាក់និយាយណាយើងបានធ្វើឲ្យថាយូសៀននិងសៀវធិញយល់ចិត្តគ្នាពេលទៅជួបឧបសគ្គយ៉ាងលំបាកចំណុចខ្សោយនេះយើងអាចប្រើប្រាស់វាល្មមពាក់កណ្ដាលផ្លូវស្រាប់តែលេចព្រឹទ្ធាចារ្យពេញចេញនោះមកមិនអាចឲ្យពេញចេញនោះបង្ខូចការធំរបស់យើងទេប៉ុន្តែវិជ្ជាគុណគាត់ខ្លាំងប្រកែកណាស់ខ្លាចតែមិនងាយទប់ទល់ទេយើងធ្លាប់ខ្លាចការប្រយុទ្ធទេយើងខ្លាចតែគូប្រយុទ្ធខ្សោយពេកមិនសមឲ្យយើងបញ្ចេញស្នៀតជានោះបាទអាយទៅផ្ដោតដំណឹងនេះតែឲ្យហិជ្រាលបានឆាប់ឲ្យហងនេះលោកទប់ទល់នឹងពេញចេញទៅ
ហើយរកមជ្ឈបាយចាប់សៀវធិញទាំងនោះយើងចង់ដឹងពីមនុស្សសញ្ចតនារបស់ថាងយូសៀនចំពោះសៀវធិញតើជ្រើសប៉ុណ្ណាដែរហើយចាំយើងរកមជ្ឈបាយទីទទួលបញ្ជាចាប់ឲ្យមកបន្តគេរបស់ខ្ញុំចាប់ឲ្យមកមិនចេះនិយាយពាក្យសុំទេគេចបញ្ចាំចិត្តរបស់ខ្ញុំសុំឲ្យមកខ្ញុំមកខ្ញុំឯងនិយាយអីក៏និយាយណាស់ស្ដាប់សំដីណាស់ពិតជាសុយណាស់ចង្រៃចូលនេះហាន់យ៉ាងចង្រៃជាដុំថ្មក្នុងប្រគុណសុយឲ្យរឹងទៀតធ្វើតាមចិត្តមិនឃើញនឹងចង់និយាយទៀតចង់ងប់ច្បាស់នេះបាត់ទេស្ដាប់សំដីក្រាន់បាសតើនាងឲ្យឬមិនឲ្យបោះចោលហាងរបបបរានបែបនេះព្រោះតែឃើញក៏ខ្វែងឬក៏ទុកឲ្យប្រឡាក់ខ្លួនទេណាស់ចុះនាងមិនឲ្យគេហេតុទេទុកនឹងនាងសិនចុះប៉ុន្តែខ្ញុំមិនទទួលការគម្រាមពីនាងទេជីវិតរបស់ខ្ញុំនេះនាងចង់យកពេលណាក៏បានដែរប៉ុន្តែបើចង់បង្ខំខ្ញុំឲ្យទៅតាមនាងឬក៏ស្ដាប់តាមបញ្ជានាងនាងកុំសង្ឃឹមអីសោះខ្ញុំមិនស្ដាប់តាមបញ្ជានាងទេហើយកុំយកព្រមធ្វើអ្វីឲ្យនាងដែរពេលនេះឯងចង់ស្លាប់ណាស់មែនទេតែយើងបែរជាមិនចង់ឲ្យឯងស្លាប់តាមចិត្តទេយើងចង់ឲ្យឯងបាក់ផ្នែកធំធំមកທາງយូសៀនស្លាប់មុនឯងឲ្យឯងបែកគ្នាមួយជីវិតពេលនោះចាំឲ្យឯងនឹកឃើញស្លាប់ខ្លួនឯងចឹងនាងអត់និយាយរហូតផលសនឹកចង់មើលស្អីទៀតដាក់ទេហេសច្បងចម្លែកណាស់មែននេះស្រីមិសាច់សុកចិត្តដោះលែងយើងទាំងពីរនាក់ឲ្យទៅមែននេះទាំងពីរក្បាលនៅខាងមុខឆោយស្ងៀមពិតជាសុយមែនណាមានច្បងមកទៀតអីណានេះទាំងពីរចង់ទៅទាំងអញ្ចឹងហីអត់មានអីនិយាយទេហីពិតជាយកទីខុសចំពោះអ្នកនាងដែលខំជួយយើងជួយឆ្កែមួយក្បាលក៏វាងក់ក្បាលបាក់កតុយដាក់យើងដែរចុះអ្នកទាំងពីរវិញពិតជាល្ងងពិតជាល្ងងណាស់គួរឲ្យខឹងមែនពូនោះប្រឆាំងជាមួយសាសនាចន្ទលោហិតគ្មានលទ្ធផលល្អទេតាពូលោកដឹងទេអ្នកនាងយើងគឺជាសាសនាហុងជាយន់ការពារខ្លួនលើហៃគួរឲ្យខឹងណាស់ខឹងណាស់លោកយាយឈប់យំទៅខ្ញុំសុំអង្វររឿងអញតិចក៏យំយំឡើងសុយអស់ហើយអ្នកនាងនាងប្រកែកយ៉ាងនេះឯនាងវិញណាមិនចាំបាច់ធ្វើគេអាណិតទេអោះយើងចូលចិត្តយំយើងចូលចិត្តយំចាំបាច់ខ្វល់យើងធ្វើអីឯជាអ្នកណាអ្នកនាងយើងបានបារម្ភពីសុវត្ថិភាពអ្នកទាំងពីរទើបមិនចង់ឲ្យទៅនឹងណាតែអ្នកទាំងពីរវិញចេះហើយទៅភ្លាមអ្នកទាំងពីរដូចជាគ្មានចិត្តខ្លាំងទៅតសោះមិនជាមែនមនុស្សទេអាយពួកគេតែចាស់អ្នកគ្រាន់តែចង់សួរឯងថាអ្នកក្នុងកែភ្នែកឯងតែយើងគឺជាហុងខុងលេងដែលនៅសាសនាចន្ទលហិតដែលសហប្រៃខ្សែមិនដែលធ្វើរឿងអ្វីមួយដែលជួយអ្នកដតីទេត្រូវហើយនាងបានជួយអ្នកភូមិពេញមួយភូមិមែនតែបញ្ហានៅត្រង់នាងជាមនុស្សក្នុងសាសនាចន្ទលហិតត្រូវហើយនាងបានជួយជីវិតខ្ញុំមែនប៉ុន្តែក៏ព្រោះតែចង់សាកថ្នាំកម្លាំងរបស់នាងដែរបញ្ហានោះគឺថានាងអាងគ្នាច្រើនធ្វើបាបគ្នាតិចយាយថាងយូសៀននិយាយតែនិយាយមកគឺមកតែពីគូដណ្ដឹងឯងទាំងអស់ទូយ៉ាងណាក៏ដោយខ្ញុំចង់ប្រាប់នឹងឲ្យដឹងថាពួកខ្ញុំប្រឡូកក្នុងពិភពគុណមានសច្ចៈធម៌ដាច់ខាត់មិនរាប់អានពួកបពិសាចទេប្រកាន់សច្ចៈធម៌ស្អីទៅសាសនាបិសាចស្អីទៅទៅខ្លួន
ួនជាអ្នកប្រកាន់សច្ចធម៌កតុកសាសនាចន្ទលហិតជាសាសនាបិសាពួកខុងលេងយើងតាំងពីដើមមកធ្វើអ្វីគឺមិនដែលបំពេញអ្នកណាមុនទេអញសម្ងាត់អីថាយើងបែបនេះពិតមែនណាតែហេតុអីក៏ឃើញតែសាសនាចន្ទលហិតនាងសម្រាប់មនុស្សតែប្តីតែផ្ដាអញ្ចឹងមនុស្សដែលយើងសម្រាប់គឺសត្វតែគួរស្លាប់ពិតមែនណាអញ្ចឹងមនុស្សក្នុងគ្រួសារថាងតែពួកគេធ្វើខុសបានតែសម្លាប់ពួកគេសាសនាយើងចង់ឲ្យគេស្លាប់គេតែតែស្លាប់យើងមិនមែនជាអ្នកសម្លាប់គេមិនក៏មិនសួរយើងមិនមែនពួកនាងសម្លាប់មែនប៉ុន្តែជាសាសនាពួកនាងឯងចង់តែក៏តែតែឯងចង់ស្លាប់ក៏ស្លាប់តែលងងនេះជាគោលឆេងអញ្ចឹងយើងមិនលួលនឹងឯងទេខ្ញុំស្លាប់ឬរស់រឿងទាំងអស់នេះអត់តាក់ទងនឹងពួកបិសាចឯងទេតែយើងជឿតែយើងអ្នកនាងពួកគេទៅមែនទេហើយអង្គគេទៅព្រួយចំលោកបែដងស្លាប់ទេចង់គម្រាមខ្ញុំផងខ្ញុំមិនចាញ់បោកនាងទេសិចច្បងដាច់ខាតកុំឲ្យដូចសម្ដេចស៊ីចុយនិយាយសោះបាក់ដូចសយហើយពួកយើងត្រូវយូសៀនតែកើតត្បូងតែលេចអេក្រែងនិយាយថាកើតត្បូងត្រូវតែលេចអេតែតាំងពីដើមយើងមិនដែលប្រាជ័យទេឥឡូវប្រាជ័យជាប់រហូតគួរក្តៅមែនស្មានតាឈៀបទៅសិទ្ធិត្រូវរបួសអាចកាត់ការបានមិនស្មានថាបែរជាមានដូនជីម្នាក់ចេញមករាំងស្ទះទៀតឬថាយូសៀនហៅគេថាអ្នកគ្រូខ្លាចតែគេជាមិនបាក់ទ្វារប្រាជ្ញាទេគឺជាសេចក្តីចាស់ពេញចិញ្ចឹមគាត់ឈ្មោះភីងជីងយើងមិនអាចនឹងស្ងៀមបានទេយើងធ្វើការប្រាជ័យបើលោកម្ចាស់ដឹងហើយក្រុមជំនុំក៏ធ្វើការតាំងតែងទៀតពួកគេក៏ចម្លើកលើយើងទេស្នេហ៍ឯងក្រែងម្ចាស់សាសនាចង់ចាប់គូហាន់យ៉ាងដែរពួកយើងប្រហែលជាមានឱកាសយកគុណនាងតោះហើយឲ្យតែមានដំណឹងគូហាន់យ៉ាងលើកនេះយើងមិនអាចប្រាជ័យជាដាច់ខាត់ចង់ចាប់គូហាន់យ៉ាងមិនមានជារឿងងាយទេម្នាក់នោះមានកម្លាំងខ្លាំងហើយរត់លឿនទៀតវិជ្ជាគុណក៏ចម្លែកថាមិនត្រូវមានការថតធ្លុយទៀតចង់ចាប់វាត្រូវរៀបចំគម្រោងការជាមុនស្នេហ៍ហីបានដំណឹងពីគូហាន់យ៉ាងហីចាំពេលអត់ហេត្រូវការអីអេនេះជាអាវុធឯងពេលឯងឃ្លានអាវុធក៏ឯងស៊ីដែរល្បីនឹងថាហេតុអីខ្ញុំមានសរៃដីធ្វើជាអាវុធទេទី1ញ៉ាំក៏បានទី2ធ្វើអាវុធបានយល់ហើយណាសិច្បាប់ឡោះឡោះឡោះចាំទទួលណាអោះមកមកតើតើហ៎ប្រកបទៅហិចមកអាយ៉ាអាយ៉ាអុយអុយជារប
បស់ខ្ញុំជើងរបស់ខ្ញុំក្រេកហើយឈឺណាស់អីយ៉ាជើងរបស់ខ្ញុំក្រេកហើយឈឺណាស់លោកខ្ញុំសុំទោសលោកយាយខ្ញុំសុំទោសឈឺខ្លាំងណាស់អីយ៉ាតែអ្នកបស់ខ្ញុំខ្ញុំទៅផ្ទះមិនរួចទេមិនគេទៅថក់ឲ្យខ្ញុំផងអីយ៉ាឈឺណាស់ឈឺខ្លាំងណាស់ជីវិតរបស់ខ្ញុំអត់ធាប់ណាស់លោកយាយផ្ទះលោកយាយណែណាពួកយើងដើរអស់ជាងកន្លះថ្ងៃហើយលោកយាយមិនមែនសុំតែផ្ទះខ្លួនឯងក៏មិនចំណាំទេអូនៅខាងមុខនោះហើយបាទអអអេសិច្បងពុតចសុយណានេះចិន្តៈមែនតើចាំបាញ់និយាយមនុស្សឈួតក៏មើលដឹងដែរសិស្សច្បងបាញ់និយាយឈិនឯងចម្លែកកន្លងធាតុបាញ់ត្រង់នេះទៅឯងមើលមិនឃើញទេត្រង់នេះសត្វតែមានផ្លាក់ជាតិពឹសចម្លែកកន្លងធាតុបាញ់ទៅត្រង់ចាស់ចម្លែកជំនួសអក្រក់សំចាប់លេខពួកយើងភ្លាមក្រៃឲ្យមានកម្លាំងខ្លាំងឯងកុំតិចទៅកុំតិចយើងមើលទៅលឹកក្រោមពួកឯងកុំចិត្តល្អពេកយើងនិយាយចាស់ទៅផ្ទះស្អីទៅនិយាយចាស់តើមានរុករៀងដូចជាយើងទេពួកឯងពិតជាល្ងង់ណាស់នេះជារដ្ឋផលពួកឯងប្រចាំសាសនាចាត់លោហិតសាសនាចាត់លោហិតពួកឯងនេះថោកទាបណាកុំនិយាយព្រៀងថោកទាបអីអធិរាជអភិចង់ចាប់ឯងទឹកយើងធ្វើឲ្យពួកឯងចូលអន្តេះដល់បីក៏ឲ្យពួកឯងរត់មួយទៀតដល់ឲ្យតែខាត់ពេលរបស់យើងត្រូវហើយមិនត្រឹមតែថោកទាបទេគឺព្រឹកផ្សាយបំផុតសិស្សច្បងលើកនេះយើងសួយដល់កំពូលហើយគឺមហាសែនសួយក្នុងលោកនេះណាឯងកុំខ្លាចអីចាប់បងកាពីឯងត្រូវហើយពួកឯងកុំធ្វើបដាសោះតែពេលយើងខឹងយើងចំណាយកម្លាំងធៀបដល់ពេលនោះយើងសម្លាប់ពួកឯងមិនឲ្យសោះម្នាក់ទេត្រូវហើយទោះបីពួកយើងពេលនេះចេញទៅមិនរួចមែនតែពួកឯងកុំសង្ឃឹមចូលមកបានឲ្យសោះចិត្តស្លាប់ហើយនៅតាំងខ្លួនខ្លះហានទីត្រូវខ្វាក់ភ្នែកយ៉ាងម៉េចក្របបែកមន្តីរបស់យើងតែគួរសំដែរទេណែហើយនេះខ្ញុំបើកភ្នែកពេលណាឃើញស្រីសើចចឹកអីណែពួកលោកកុំចេះអ្នកនាងខ្ញុំឲ្យសោះចាំខ្ញុំជួយលាងឲ្យណាតើឆ្ងាយណាស់ស្រីបិសាចមិនបាច់ខ្វល់នឹងខ្ញុំទេខ្ញុំឥឡូវនេះស្ទើររស់ស្ទើរស្លាប់ភ្នែកខ្ញុំប៉ះជាខ្វាក់អីក៏មិនដឹងមិនបាច់ខ្វល់ទេចេញទៅយើងត្រូវតែខ្វល់ហើយខ្វល់ប្រកបទីអញលេបថ្នាំកម្លាំងរបស់យើងហើយជីវិតគឺជារបស់យើងបាត់ចង់ស្លាប់នោះក៏ត្រូវតែស្លាប់ក្នុងដៃរបស់យើងដែរហើយលេងមិនទៅទេកុំភ័យអីគាត់មិនអីទេងាកមកនេះលេបថ្នាំកម្លាំងរបស់យើងហើយណាមិនចេះស្ដាយទេយើងស្មានតែឆ្កែឆ្មារត់ដល់ពីណាក៏មិនដឹងរត់ពេញតែផ្លូវដូចជាកំពុងរត់ស្លាប់ចាឆ្កែឆ្មាស្អីនេះជាគូនឹងដឹងខ្ញុំណាយើងមិនខ្វល់ទេយើងមិនស្គាល់មនុស្សដែលយើងមិនស្គាល់គឺឆ្កែឆ្មាហើយនេះទៅជាសត្វឆ្កែសត្វឆ្មាគេជាឆ្កែឆ្មានេះជាសត្វឆ្កែសត្វឆ្មានេះជាឆ្កែឆ្មានេះជាសត្វឆ្កែមិនមែនជំនួសទេនេះជាឆ្កែនេះជាសត្វឆ្កែនេះជាសត្វឆ្កែសត្វឆ្មាដឹងណាស់ដឹងណាស់មកឲ្យយើងដឹងថាជន់បិទមុខនឹងជាណាយើងដាច់ខាត់ទៅតែសម្រាប់វាចង់យើងត្រូវតែចាប់វាយកមកត្រាំនៅក្នុងធំប្រទេសឲ្យវាភ្លក់រសជាតិនេះម្ដងខាត់កម្លាំងប្រទេសតាមមើលកិច្ចការនេះពួកយើង3នាក់មិនអាចធ្វើបានទៀតទេ
ើងសម្រេចចិត្តថាសុំជំនួយពីសេនាដតីទៀតឲ្យពួកគេមកជួយធ្វើកិច្ចការយើងអ្នកគ្រូខ្ញុំបារម្ភពីលបងណាស់ចិត្តទៅសួរថារបស់លបងយ៉ាងម៉េចហើយគ្មានអីធំដុំទេនៅខាងនោះមានគ្មានកំពុងលេបបានមែនទេលបងចេះលេងដែរបានតែគ្មានលេងមានអីចេះមិនចេះទេអត់តែសប្បាយទៅបានយកទៅជាមួយគ្នាទៅខ្ញុំឡើងនេះចាត់ទុកខ្លួនជាបណ្ដាញទូមនឹងខ្ញុំតិចលបងស៊ីមិនចាស់លែងឡើងខោអាវរញ៉េរញ៉ៃអស់ហើយមកខ្ញុំជួយរៀបចំអាវទុកខ្ញុំមកធ្វើអញ្ចឹងដូចស្អីទៅមិនក៏ឲ្យអ្នកក្លាហានស៊ីវទៅជាអញ្ចឹងលោកជីមនុស្សខ្វះពិបាកនឹងជាផុតលោកជាភៀវរបស់យើងនេះមិនមែនជារបៀបទទួលភៀវប៉ះផ្ដាច់ស្នែទេពិតជាខ្វះសុជីវធម៌មែនអ្នកក្លាហានស៊ីវកុំប្រកាន់អីលោកជីមានប្រសាសន៍ធ្ងន់ពេកពិតជាផ្ដេសផ្ដាស់មែនខ្ញុំនឹកជាមានអារម្មណ៍ថាទឹកមុខអ្នកគ្រូនេះពិតជាអាក្រក់ខ្លាំងអ្នកគ្រូមិនសប្បាយចិត្តទេបោះនឹងនិយាយលេងសើចទេខ្ញុំមិនមែនគាត់ទេណាចាំមកធ្វើដូចគាត់ណាម្យ៉ាងទៀតយើងលេងបានសប្បាយចិត្តណាតបងស៊ីពេលនេះទៅខ្ញុំដឹងថារបស់មិនត្រឹមតែអស់ចាទេម្យ៉ាងទៀតអ្នកដូចកូនក្មេងចឹងភ្នែករបស់ឯងនឹងឈឺហើយមែនទេសៀជូអឺបានយកថ្នាំនាងយកមកឲ្យខ្ញុំលាបលាបរួចបាត់ឈឺសូមអរគុណសូមអរគុណនាងហ៊ុងសៀងនេះឈ្មោះហ៊ុងសៀងមែនទេនៅក្នុងសាសនាចិនមហិទ្ធឈ្មោះរបស់ខ្ញុំគឺហ៊ុងខុងលីងជួបបានយកថ្នាំនាងឲ្យខ្ញុំលាបរួចបាត់ឈឺ
អរគុណអរគុណនេះហុងស៊ីឈ្មោះនេះហុងស៊ីមែនទេអ្នកក្នុងសាសនាលោហិតឈ្មោះរបស់ខ្ញុំគឺហួងខុងលេងតាមនាងជួយជីវិតខ្ញុំច្រើនដងទោះជាគល់ឈើក៏យល់ពីទឹកចិត្តរបស់នាងចំពោះខ្ញុំដែរທາງឡៅតាពីជាមិត្តចាស់របស់ពួកខ្ញុំលោកທາງក៏ជាអ្នកមានគុណជួយជីវិតពួកខ្ញុំដែរដូច្នេះពួកខ្ញុំក៏ភ្ជាប់ពាក្យខ្ញុំជាមួយនឹងគ្រូសាស្ត្រທາງដែរលោកនិយាយរឿងនេះធ្វើអីខ្ញុំគ្មានទំលាប់អារម្មណ៍ចំពោះរឿងប្រចាំជីវិតរបស់លោកទេប៉ុន្តែប្រស្រ័យក្រាប់ពីប្តីប្រពន្ធតែនៅមានមិត្តភក្តិទេប៉ុន្តែបញ្ហារបស់ពួកយើងនោះគឺស្ថានភាពខុសគ្នាគេប្រតិខ្ញុំជាហួងខុងលេងនៅសាសនាចន្ទលោហិតក៏ពួកយើងសបិតមិត្តភក្តិក៏មិនអាចធ្វើបានដែរមែនទេសុចរិតនិងទុចរិតត្រូវចែកដាច់ពីគ្នានឹងហើយនឹងខ្ញុំកំណត់ថាជាតិនេះមិនអាចធ្វើជាមិត្តនឹងគ្នាទេស្ដាប់ខ្ញុំនិយាយសិនឥឡូវកុំគិតថាអ្នកណាអាក្រក់អ្នកណាល្អបើយើងខ្លាចជាមិត្តនឹងគ្នាមែននោះពួកយើងនៅតែជាសត្រូវនឹងគ្នាដដែលបើមានថ្ងៃមួយម្ចាស់សាសនាប្រើនាងឲ្យមកសម្លាប់ខ្ញុំដល់ពេលនោះនាងគិតយ៉ាងម៉េចនាងប្រកាសជាសម្លាប់ខ្ញុំហើយខ្ញុំអ្នកគ្រូមុនចាខ្ញុំទៅតាមក្រោយចាយានថាហេតុអីលបនៅទីនេះម្នាក់ឯងមានកង្វល់អីឯងខ្ញុំអាចនិយាយទេអ្នកប្រុសមិនឲ្យខ្ញុំនិយាយទេមានរឿងអីដែលមិនអាចប្រាប់ខ្ញុំនោះនិយាយទៅមិនអីទេបើសិនជាលបងស៊ីបន្តប្រាប់ថាខ្ញុំជាអ្នកបង្ខំឲ្យលបននិយាយអ្នកប្រុសគាត់គ្មានរឿងអីលបងសេះយ៉ាងម៉េចហើយឆ្នាំនិយាយទៅតាំងពីអ្នកប្រុសគាត់ត្រូវរបួសមកកំឡុងធាតគាត់មិនរួចដើមទេតែគាត់មកឲ្យខ្ញុំប្រាប់អ្នកនាងខ្លាចអ្នកនាងបន្ទោសខ្លួនឯងប៉ុន្តែពេលនេះអ្នកគ្រូនាងនិងនាងចិត្តទៅហើយបើសិនពួកយើងជួបសាសនាលោហិតនោះតើគិតយ៉ាងម៉េចបើខ្ញុំស្រាប់អត់បញ្ហាទេតែខ្ញុំមិនអាចការពារអ្នកប្រុសបានតែខ្ញុំបារម្ភនឹងគឺសុខភាពអ្នកខ្លាហានសៀវត្រូវពឹសក៏ព្រោះតែឯងដែរមុនពេលដែលកំឡុងធាតគេល្អដូចដើមយើងនឹងនាំគេទាំងពីរទៅតាមគ្មានបញ្ហាទេសូមអរគុណអ្នកគ្រូ
ឯងនឹងអ្នកក្លាហានសៀវយូសៀនទោះបីជាឯងមិនទាន់រៀបការតែឯងមានគូដណ្ដឹងរួចទៅហើយប្រុសស្រីនៅគ្នាតែពីរនាក់កុំឲ្យគេនិយាយដើមបានឲ្យសោះដឹកទេរឿងនេះកូនដឹងហើយសូមអ្នកគ្រូទុកចិត្តចាអ្នកប្រុសស្រីជាអ្នកមានគុណចំពោះកូនរវាងយើងទាំងពីរអ្នកគ្មានរឿងអីផ្សេងទេអ្នកគ្រូដឹងថាឯងជាមនុស្សចេះគិតវែងឆ្ងាយម្នេះអ្នកគ្រូគ្រាន់តែចង់រំលឹកប្រាប់ឯងថាមាត់មនុស្សវែងណាស់មិនអាចមិនប្រយ័ត្ននោះទេចាស់អ្នកគ្រូលោកបងស៊ីលោកបងស្រកដំណើរតាមពួកខ្ញុំអញ្ចឹងលោកបងមិនយល់តោះទេមិនយល់តោះទេកាប់ពីមុនយើងធ្លាប់ធ្វើដំណើរជាមួយគ្នាតាំងនៅធម្មតាទៀនយំមិនអ្នកប្រុសក៏អត់ពេញមួយយប់ណានេះយន្តគំប្រុសទុំប្រាំហានក៏មិនទីមិនទួចទុកជាអ្វីទៅត្រឹមទេបានអញ្ចឹងខ្ញុំទៅប្រាប់អ្នកគ្រូអស់សម្រាប់មួយផ្លែសិនទៅមិនមិនទេលោកនិយាយមានប្រសាសន៍ត្រូវណាយើងស្រុតទៅដល់ភូមិបដៃស្នាយលើមួយថ្ងៃនាងក៏បានស្ងប់ចិត្តមួយថ្ងៃដែរពិតមែនហើយពលសាច់ច្បងខ្ញុំកំពុងត្រង់ចាំនៅភូមិតាមបដៃស្នាយយើងឆាប់ត្រឡប់ទៅវិញបន្តិចនៅមានគ្នាច្រើនជួយមើលគ្នាដល់ពេលនោះមិនខ្លាចពលសាសនាចាន់លោកហាត់តាំងសម្រាប់ទេលោកយន្តទេសូមអរគុណអ្នកគ្រូមើលតែសិស្សប្អូនហើយនឹងអ្នកក្លាហានស៊ីល្អនឹងគ្នាណារឿងមិនប្រកាសកុំនិយាយផ្ដាស់ឲ្យសោះអ្នកក្លាហានស៊ីជាអ្នកមានគុណរបស់យូសៀនដឹងគុណសងគុណជារឿងសំហេតុសំផលណាស់យូសៀននឹងគេមានទំនាក់ទំនងតែប៉ុណ្ណឹងទីអ្នកគ្រូកំពុងធិររបស់អ្នកក្លាហានសៀវបានក្រាត់បានច្រើនហើយគាត់អរគុណមកអរគុណអ្នកគ្រូយូសៀនចាឯងកំភ្លេចកាត់ដាស់ទឿនរបស់អ្នកគ្រូមុនពេលចេញដំណើរសោះណាឯងមានគូដណ្ដឹងហើយជាមួយនឹងអ្នកក្លាហានសៀវត្រូវតែគោរពតាមប្រពៃណីកុំឲ្យខុសសោះណាមនុស្សស្រីគេឈ្មោះសំខាន់ជាងគេទាំងអស់ដូច្នេះរឿងអីក៏ត្រូវតែប្រុងប្រយ័ត្នដែរកុំឲ្យមានការភ័ន្តច្រឡំឲ្យទៅជាការទោសទីអ្នកគ្រូកូននៅរបងស៊ីគ្មានអីផ្សេងទេទោះបីជាក្នុងចិត្តឯងបរិសុទ្ធតែការយល់ចិត្តទុកដាក់ចំពោះគេដល់ផ្ទាល់នេះឯងមិនខ្លាចអ្នកផ្សេងគិតផ្ដេសផ្ដាស់ទេឯងលោកបងស៊ីគាត់បានដឹងថាកូនមានគុណដឹងថាទោះជាកូនស្រីអ្នកគុណនិយមមិនសូវសុភាពម៉េះទោះយ៉ាងណាប្រុសនិងស្រីមិនអាចនឹងចិត្តគ្នាពេកទេនៅតែកុំឲ្យអ្នកដតីនិយាយដើមទៅល្អចាស់អ្នកគ្រូអរគុណនឹងការទូន្មានរបស់អ្នកគ្រូកូននឹងប្រុងប្រយ័ត្នThank you.
បងស៊ីអ្នកគ្រូថាត្រៀមចំចេញដំណើរហើយលោកបងចេះសរសេរឈ្មោះខ្ញុំហើយតាលោកបងនៅខំរៀនសរសេរដល់ណាទីខ្ញុំមិនរៀនខ្ញុំកំពុងតែសរសេរមនុស្សម្នាក់ដែលខ្ញុំតែងនឹកដល់តែខ្ញុំដឹងថាខ្ញុំសំនៀងលោកបងស៊ីមិនមែនអញ្ចឹងទេខ្ញុំនឹងខ្លួនឯងច្បាស់ទោះខ្ញុំខំប្រឹងប្រែងចង់បញ្ជាក់ពីសមត្ថភាពខ្ញុំយ៉ាងណាក៏ដោយប៉ុន្តែខ្ញុំនៅតែជាមនុស្សខកម្នាក់មនុស្សពិការម្នាក់ព្រមនឹងខិតដាក់កំហិតឲ្យខ្ញុំគ្មានស្នេហាទេលោកបងស៊ីសុំកុំកិនអញ្ចឹងអីខ្ញុំគ្មានអីអញ្ចឹងទេក្នុងចិត្តខ្ញុំគិតយ៉ាងម៉េចនោះលោកបងមិនយល់ទេសុំនឹងកុំអនុញ្ញាតខ្ញុំពិតមែនតែខ្ញុំខ្វាក់ផ្នែកទាំងពីរតែខ្ញុំមិនត្រូវការការអនុញ្ញាតសូទេគ្មានទេខ្ញុំមិនត្រឹមតែអនុញ្ញាតបងទេតាមពិតខ្ញុំក៏ខ្ញុំយល់ថាយើងគួរតែឃ្លាតពីគ្នាឆ្ងាយមកទៅកុំឲ្យគេយល់ច្រឡំសំបីតែលបងក៏និយាយចឹងដែរបើសិនជាខ្ញុំមានសិទ្ធិជ្រើសរើសដឹកខាត់ខ្ញុំមិនធ្វើបែបនេះទេប៉ុន្តែយូស៊ីខ្ញុំនឹងថានេះចិត្តល្អស្មោះត្រង់លុបពីនេះសំបីតែសាស្រ្តមួយក៏នេះមិនហ៊ានសម្លាប់ដូច្នេះខ្ញុំរត់តែមិនចង់ឲ្យនាងព្រោះតែខ្ញុំទទួលរងនឹងការយល់ច្រឡំពីអ្នកដទៃពិតមែនតែភ្នែករបស់ខ្ញុំមើលអ្វីមិនឃើញតែខ្ញុំដឹងថារូបរាងនេះយ៉ាងណានេះប្រកាសជាដូចទេពអប្សរអញ្ចឹងដូច្នេះនេះមិនស័ក្តិសមនេះជាមនុស្សខ្វក់ម្នាក់ទេខ្ញុំលបងសេះលបងសេះមិនគិតនឹងចូលមកបានទីនេះជាកន្លែងរបស់សាសនាលោហិតខ្ញុំចង់ចូលពេលណាក៏បានដែរពេលឃើញសញ្ញាសុំជំនួយរបស់សេនាហើខ្ញុំស្មានតែខ្ញុំមើលច្រឡំដោយសេនាហើជាមនុស្សមានជោគជ័យម្នេះមិននឹងអាចបរាជ័យកើតអូទេទេត្រូវនិយាយថាសេនាហើអង្គអាចក្លាហានមានល្បិចកលច្រើនមិនអាចបរាជ័យទេហងអ្នកលោហិតនាងជួយនិយាយអញ្ចឹងមិនឈឺខ្នងទេភារកិច្ចលើកមុនមាននាងនៅដែរតែនៅតែប្រាជ័យដូចគ្នា
អេតែខ្ញុំមិនចាញ់មិនចាញ់មិនចាញ់ម្ដងបីលើកចុះរហូតអញ្ចឹងទីនាងពួកយើងគឺស្មោះត្រង់នឹងម្ចាស់សាសនានាងនឹងសាច់ចំអល់ពួកយើងទីអាក្រក់ណាស់អាយ៉ាក្បាច់គុណរបស់បិសាចច័ន្ទរីកចម្រើនហើយអស្ចារ្យណាស់សំបីនៅលើផ្កាខ្ញុំមានឋានពឹស3ជំនាញផ្ដាច់ប្រលឹកហើយក៏នេះហ៊ានប៉ះដែរនាងឆ្នាំប្រសាមខ្ញុំទទួលខុសត្រូវដាក់ឋានសម្រាប់មនុស្សមិនទទួលខុសត្រូវឋានប្រសាទីខ្ញុំមានឋានប្រសាវិញណានាងអេឲ្យតានាងមិនចាក់ចាញ់3ជំនាញនាងមិនស្លាប់ទីបានហើយហងនេះលោកហិតម្ចាស់សាសនាមានបញ្ជាថ្មីគោរពម្ចាស់សាសនាហងនេះលោកហិតម្ចាស់សាសនាមានបញ្ជានាងទទួលនឹងអ្នកគ្រូភីងជីងឯខ្ញុំទទួលនឹងគូហានយ៉ាងភារកិច្ចគយោដាទឹកនោះឲ្យបានមិនឲ្យប្រាជ័យទេបងហានកិច្ចការនេះខ្ញុំបារម្ភជួបប្អូនស៊ីទីបំផុតកើតឡើងហើយអាយ៉ាលោកបងហៃខ្ញុំគឺចង់ជួបនឹងលោកបងខ្វាក់សង្ហារបស់ខ្ញុំណាស់ប៉ុន្តែឲ្យលោកទៅចាប់អាល្អិតនោះលោកប្រកាសជាគ្មានទឹកចិត្តទីអឺឬអញ្ចឹងចឹងលោកបងហៃពួកយើងទាំងពីរបដោះភារកិច្ចគ្នាពួកលោកទៅតុបតនឹងអ្នកគ្រូភីងជីងយកពួកលោកទៅតុបតនឹងអ្នកគ្រូភីងជីងយ៉ាងម៉េចដែរមិនបានទេបញ្ជាម្ចាស់សាសនាមិនអាចផ្លាស់ប្ដូរបានទេអ្នកនាងខ្ញុំកំដរអ្នកនាងឡើងភ្នំបែបឆ្នាំកំសាន្តអារម្មណ៍ធ្ងន់ធ្ងរយ៉ាងនេះលើកនេះអ្នកនាងទទួលការឈឺចាប់ខ្លាំងណាស់ហើយពីបងហើយបងសៀងរឿងដែលបងបារម្ភនោះទីបំផុតកើតឡើងហើយម្ចាស់សាសនាឲ្យហេជីលីងទៅចាប់គូហានយ៉ាងហើយណែមិនក៏គ្មានប្រតិកម្មសោះអញ្ចឹងអើបងស្រីលោហិតអ្នកនាងបានដោះលែងពួកគេហើយដោះលែងហើយអញ្ចឹងក៏ល្អដែរកុំឲ្យហេជីលីងដឹងថាមនុស្សនៅក្នុងដៃឯងនឹងបង្កភាពស្មុគស្មាញទៀតប៉ុន្តែបើឯងព្រមដោះលែងអាល្អិតនោះតាំងពីយូរហើយពួកយើងមិនបាច់ស្មុគស្មាញយ៉ាងនេះទៀតទីទីបញ្ចប់នៅតែដោះលែងគេដដែលគេឈប់រវល់នឹងគេហើយថ្ងៃក្រោយអ្នកទាំងពីរឈប់រំលឹកពីគេតើគេនិយាយអស់ខ្ញុំត្រឹមណាគេគឺគេខ្ញុំគឺខ្ញុំខ្ញុំមិនអាចក្បត់នឹងសាសនាចន្ទលហិនពួកយើងជាតិនេះគ្មានមធ្យោបាយធ្វើមិត្តនឹងគ្នាទេពេលនេះអ្នកទាំងពីរពេញចិត្តហើយហ៎បូនសៀងបូនសៀងហើយគេញ៉ាំឆ្នាំខុសទីដឹងមិនមែនទេលើកមុនគាត់ជួយគូហានយ៉ាងគូហានយ៉ាងនឹងគាត់ឆ្លោះគ្នាយ៉ាងខ្លាំងនិយាយថាជាបិសាចចិត្តអាក្រក់សម្រាប់គេមិនរើសមកអាចចង្រៃនេះចេះតែគិតថាខ្លួនឯងល្អបរិសុទ្ធមែនហើយគួរឲ្យស្អប់ណាស់នេះក្រោយមកគាត់ពិតជាលែងរវល់គេហើយប៉ុន្តែត្រឡប់មកវិញអ្នកនាងចេះតែមិនសប្បាយចិត្តហើយប្អូនសៀងនេះមិនទាន់រងាប់ចិត្តទេបានហើយគុំរវល់នាងឯងទុកឲ្យហេជីលីងយកសរសៃគោទៅទប់ទល់នឹងគូហានយ៉ាងចុះចំណែកខ្ញុំវិញត្រូវគិតឲ្យច្បាស់លាស់រៀបកម្រងកាយបានល្អធ្វើយ៉ាងម៉េចទើបអាចចាប់ក្រុមដូនជីភិញជីងបានអ្នកនាងអ្នកនាងជីវសាសានទៅបេះមកអ្នកនាងបុកខ្ទេចអស់ហើយអាចាស់មិនដឹងអាថ្មីក៏មិនមកដែរនិយាយបានល្អមិនថាភ្នំពុយយ៉ាងណាទីអ្នកនាងទៅបេះម្ដងទៀតអ្នកនាងខ្ញុំថាខ្ញុំកំដរអ្នកនាង
អ្នកនាងខ្ញុំថាឆ្នាំនេះជិតរីកហើយពួកយើងឆាប់ទៅបែកតាំងក្បាលជ្រូងល្ងងណាស់តែធ្វើជាសត្វជាមួយនឹងសាសនាចន្ទលហានអាមកក្បាលនេះលែងចង់រស់ហើយអញ្ចឹងពួកយើងឆាប់ទៅតោះអេអ្នកនាងអ្នកនាងអ្នកនាងចង់ទៅណាហ្នឹងក្រែងពួកយើងទៅមើលគូហានយ៉ាងទៅគេចាប់ទេអាយ៉ាស្លាប់ខ្ញុំហើយអ្នកនាងនៅតែមិនអាចមកភ្លេចគេបានសំដែងខ្ញុំអ្នកនាងមិនស្ដាប់តាន់តែសោះអ្នកនាងខ្ញុំសុំវងអ្នកនាងឈប់ព្រោះតែពួកគេផ្សងគ្រោះថ្នាក់ទៀតតែម្ចាស់សាសនាចង់ចាប់ពួកគេតែអ្នកនាងចង់ល្មើសនឹងវិន័យសាសនាស្រីលហិនបារម្ភពីអ្នកនាងណាស់ក្នុងចិត្តចិត្តខ្ទេចខ្ទីអត់ទៅហើយតែអ្នកនាងចង់ឲ្យពួកយើងពិបាកបារម្ភដល់ស្លាប់អីតែព្រមឈប់នោះណាចាខ្ញុំត្រូវកំណត់ជាមនុស្សរបស់សាសនាចន្ទលហិនត្រូវកំណត់ថាគ្មាននិស័យធ្វើជាមិននឹងគេទេគ្នាពីមានគុំពុំពុំហមហមអានិសតមានពឹសត្រូវចាប់ពួកវាទៅបាត់សាពុបាទៅជប់សិនការទាំងអស់នេះស្រស់ណាស់មុំពឹសលាក់ខ្លួននៅក្នុងនោះផ្កានៅតែស្រស់ដដែលមានតែហេតុផលប៉ុណ្ណោះផ្កាទាំងនេះមានពឹសខ្លាំងជាងខ្ញុំពឹសទៅទីដូចជាមានក្លិនអ្វីមួយយ៉ាងចេញពីផ្កាទាំងនោះបងមានជាក្លិនពុលមករីកទេពួកយើងចាប់តាំងនេះមិនធ្ងន់ធ្ងរពេកទេ
មិនប៉ះពាល់ដល់ជីវិតទៀតផងមើលទៅពុយផ្កាទាំងនេះមិនរសាស់យើងមិនអាចទៅតាមផ្លូវធំនេះទេមានតែទៅតាមផ្លូវតូចមួយនេះអ្នកគ្រូផ្លូវតូចនេះយើងមិនអាចដើរតាមគ្នាទេផ្លូវបត់បែនហើយវែងយ៉ាងនេះតើពួកយើងអាចជួបនឹងគ្រូថ្នាក់ទេប៉ិតមែនហើយអ្នកគ្រូសិស្សច្បងទី3ត្រូវរបួសផងយកល្អពួកយើងធ្វើដំណើរតាមផ្លូវដើមវិញទៅមិនបានទេសត្រូវនៅងងឹតយើងនៅភ្លឺមិនថាយើងធ្វើដំណើរតាមផ្លូវណាទីគឺត្រូវទទួលការវាយប្រហារដូចគ្នាអ្នកគ្រូនិយាយសំហិតផងខ្ញុំយល់ថាលើនេះគឺជាស្នាដៃរបស់សាសនាចិនលោកគប់បំណងគឺចិនដណ្ដើមយកដើរទឹកកែប្រែយូស៊ីនេះត្រូវប្រចាំទេនេះជាឆ្នាំខាត់ពឺរបស់ទ្វាផ្ដាច់ស្នេហ៍អ្នកទាំងអស់គ្នាលេបទៅការពៀភាពចៃដន់បានហើយតាំងខ្ញុំមកគិនចឹងបើសិនជាមានរឿងកើតមើលទៅទៅថ្ងៃមុខខ្ញុំត្រូវប្រាថ្នាជាមួយគេក្នុងពេលគ្រោះថ្នាក់យ៉ាងនេះហើយលបននឹងនិយាយលេងសើចទេដំបូងខ្ញុំចង់បំភ្លេចនេះម្ដងសិនប៉ុន្តែអាចបិទមាត់ខ្ញុំចិត្តតែបិទបែរដូចខ្ញុំមិនចិត្តទេនិយាយត្រង់ចុះនេះត្រូវប្រយ័ត្នមែនទេនេះហើយសុំបីមិនតងក៏មិនកាច់ចាំមើលពួកឯងដើរទៅយ៉ាងម៉េចជាលងភឹកកំណាររបស់យើងបើជាអ្នកក្លាហានឆាប់ចេញមកតតុលដោយបើកចំហមកមិនបាច់លាក់លៀមយ៉ាងនេះទៀតទេពិតជាកំសាកមែនមិនហ៊ានចេញមកបើពួកឯងជាខ្លានៅលើភ្នំយើងនឹងដើរសម្ដៅទៅរូងខ្លាចាំមើលបកទុចរិតពួកឯងធ្វើយ៉ាងម៉េចទៀតដូនជីចង្រៃសរសៃផ្លាក់ស្វាគមន៍ឲ្យនឹងសบายចិត្តទៀតអារម្មណ៍ភ័យខ្លាចបន្តិចក៏គ្មានដែរទឹកខ្ញុំមានទឹកខ្ញុំស្រាប់លឺសម្លេងទឹកល្អយើងទៅខាងនោះទីចាអស់អ្នកគ្រូទីនោះមានទឹកមែនល្អណាស់ណាស់ទៅយើងមានទឹកហើយទឹកណាប្រុសមានទឹកមែនហើយល្អអស់ណាស់បែកទឹកមានទឹកហើយអេសាច់បងឈប់សិនអ្នកគ្រូមកណោះក្នុងទឹកមានពឹសពឹសទៀតហើយបច្ចុប្បន្នឈ្មោះថាចលងពឹសកំណាចមែនសាសនាចន្ទរហ័នចង់ប្រើពឹសបង្ខាំងពឹសយើងឲ្យស្លាប់នៅក្នុងព្រៃនេះ
អ្នកគ្រូម្នៃទេនៅក្នុងព្រៃនេះសុទ្ធតែផ្លែឈើព្រៃយើងអាចញ៉ាំផ្លែឈើបានល្អយើងឆាប់រកផ្លូវចេញត្រឡប់ទៅភូមិផ្ដាច់ស្នែវិញដើរទៅផ្លែឈើមានពឹសកុំញ៉ាំបាត់បាត់អ្នកប្រុសទៅនេះច្បាស់ជាអន្តររបស់ហងនេះលហិតមានតែគេទេដែលយល់ច្បាស់ពីរបៀបធ្វើបាបមនុស្សយើងមិនជឿថាគេដាក់ថ្នាំពឹសពេញទឹកព្រៃទីយូសៀនតែបេះមួយយកមកសាកមើលចាស់អ្នកគ្រូអីជប់បើសិនជាផ្លែឈើក្នុងព្រៃសិតតែមានពឹសទៅយើងមិនញ៉ាំក្តាមយើងដាក់ទៅកាន់ក៏មានពឹសដែរយល់ទេសាកមើលអ្នកប្រុសពិតជាមានពឹសមែនហងនេះលហិតពិតជាស្រីស្អាតមានបលាំងមួយចឹងខ្មុំពឹសក្លិនពឹសផ្កាពឹសទឹកពឹសហើយនៅផ្លែឈើពឹសទីពិតជាពឹសគ្រប់ទីកន្លែងនេះទុកថាលោកនៅមានធម្មតានៅនឹកឃើញស្រីស្អាតយើងដែរអ្នកគ្រូចាប់ពួកយើងគិតយ៉ាងម៉េចដែរពួកយើងត្រាំបន្តិចទៀតទៅឆាប់ស្វែងរកផ្លូវចេញពីទីនេះចាស់អ្នកគ្រូលបងស៊ីអស់ក៏លបងណាសំណាងហើយនៅមានលបងខ្ញុំគ្រាន់តែបារម្ភពីមនុស្សដែលខ្ញុំស្រឡាញ់ប៉ុណ្ណោះក្មេងស្រីដែលលូតលាស់มันគ្រប់លក្ខណៈនេះយើងស្មានតែក្មេងស្រីដែលมันអាចតាក់ទាញប្រុសបានតាមពិតគេកំពុងតាក់ទាញយ៉ាងស្អិតអន្តើសិច្បងបបងប្រុសទទួលស្នេហ៍ពីគេទៅហើយនៅពិបាកចិត្តធ្វើអីទៀតយើងមានពិបាកចិត្តឯណាត្រូវហើយត្រូវយើងពិបាកចិត្តបន្តិចមែនខ្លាចផ្សាបន្តិចមែនក្នុងចិត្តដូចជាធុញថប់ខ្ញុំនឹងថាហួងសៀងនឹងល្អចំពោះខ្ញុំមែនទោះជានឹងល្មើនឹងមជ្ឈាម្ចាស់សាសនាតែទោះយ៉ាងណានឹងក៏អាចរាប់ថាជាមិត្តដែលមានសច្ចៈធម៌ដែរមិត្តនឹងជាមនុស្សក្នុងសាសនាច័ន្ទលោហិតពួកយើងសូមបីតែចង់ធ្វើជាមិត្តភក្តិនឹងគ្នាក៏មិនអាចធ្វើបានដែរអារម្មណ៍បែបនេះខ្ញុំនឹងគួរគិតធ្វើយ៉ាងម៉េចទេមើលតែរបស់ឯងណាមិនមែនពិបាកចិត្តបន្តិចបន្តួចទេគឺពិបាកចិត្តមួយកំភ្លុះធំតែម្ដងគឺពួកសត្វចម្លែកអីទេអ្នកនាងកុំអីចាប់ដល់លេងពួកយើងភ្លាមបើមិនចឹងទេយើងចម្លងកម្លាំងធៀបពួកឯងប្រកាសជាស្លាប់អាក្រក់មើលអីអូហូយខ្ញុំខ្លាចខ្លាំងណាស់កម្រើកដល់កម្រើកបានផងចង់ក្អេងក្អាងទៀតទីបំផុតចាប់ពួកឯងបានហើយលើកនេះអាចដោះស្រាយជាមួយម្ចាស់សាសនាហើយសិតច្បងចាប់ឡើងប្រាគុណមហាកម្លាំងបណ្ដាច់ខ្សែនេះទៅឡើងឲ្យយើងគិតសិនចាប់ឡើងចាប់ឡើងឲ្យលានតិចតិចបើចឹងចាប់ឡើងឡើងអីចាប់ឡើងខ្ញុំខ្លាចស្រីខ្ញុំខ្លាចឡើងចាប់ឡើងឡើងចាប់ឡើងឡើងចាប់ឡើងឡើងអូអាយអូសាក់មកទៀតមិនបាច់ចម្លែកកម្លាំងទេខ្សែនេះគឺយើងបង្កើតឡើងសម្រាប់ពួកឯងស្បែកនោះសរសៃចាំសិចខំប្រឹងឡើងខំប្រឹងឡើងចាំឡើងចាំឡើងខំប្រឹងអាយអូអូអូល្ងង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 ណាទៀតល្ងងមកល្ងងជ្រុកល្ងងលៀល្ងងគូហានយ៉ាងបច្ចលីល្ងងមែននេះជាមួយយើងមានសុខភាពអញ្ចឹងទេបាច់ទៀតទៅចុះអន្តៈដល់
ួនឯងវិញពិតជាគួរឲ្យក្តៅណាស់កំខឹងអីកំខឹងអីអ្នកនាងដាច់ខាតគុំល្មើនឹងវិន័យសាសនាគុំទៅជួយពួកគេអីខាត់បងទឹកចិត្តរបស់ខ្ញុំខាត់បងឆ្នាំរបស់ខ្ញុំយកល្អខ្ញុំទៅជួយជ្រូកមួយក្បាលវិញជ្រូកមួយក្បាលណាល្អជាពួកគេធម្មតាទេត្រូវហើយគឺល្អគឺជ្រូកល្អជាងប៉ុន្តែហើយប៉ុន្តែប៉ុន្តែប៉ុន្តែពួកហើយសិលិងនោះខកខានណាស់គេថានៅក្នុងដៃពួកនោះពិតជាគ្រោះថ្នាក់ណាស់គ្រោះថ្នាក់អ្នកនាងមិនគ្រោះថ្នាក់ទេអ្នកនាងជួយគេប្រមាណលើកតែពួកគេវិញមិនបានខ្ញុំត្រូវប្រាប់បងស្រីលហិតថាមិនឲ្យអ្នកនាងចូលទៅជួយគេជាដាច់ខាតស្អប់ណាស់ថុញបិទមាត់ទេខាងនោះមើលមានប្រភពទឹកទេល្អទៅចុះអ្នកប្រុសញ៉ាំទឹកយូស៊ីចាញ៉ាំទឹកបន្តិចទៅអរគុណមានតែបន្តិចល្បងពិសាចាអូកុំខ្ញុំស្រេកនេះញ៉ាំចាំនៅសន្តបន្តិចក៏អាចថាងយូសៀនផឹកទីហើយសៀធីងអីសៀធីងលោកពុតជាបរោះល្អម្នាក់មែនបើសិនជាភ្នែកលោកមិនខ្វាក់ទីខ្ញុំនឹងធ្វើឲ្យលោកដុតជង្គង់នៅមុខខ្ញុំអ្នកគ្រូនៅមានទឹកខ្លះអ្នកគ្រូពិសារទៅល្អអ្នកគ្រូអ្នកគ្រូពួកយើងរកឃើញប្រភពទឹកនៅខាងនោះមែនទេតែយើងតាមចាស់អ្នកគ្រូលើកផ្លាកសរសេរថាក្នុងទឹកគ្មានពឹសអាចផឹកបានតាមចេះទេប្រយ័ត្នមានតែតែកុំប្រហែលពេកពិនិត្យមើលទៅចាស់ខ្ញុំយល់ថានៅទីនេះមានមនុស្សកំពុងលេងទេប្រហែលជាគ្មានពឿយទេអ្នកគ្រូនៅក្នុងទឹកគ្មានពឿយទេអាញ់ញ៉ាំបាសល្អណាស់ល្អណាស់ជប់សិនថាក្នុងទឹកមានពឿយកុំប៉ះទឹកឲ្យសោះក្នុងទឹកមានពឿយស្រីជនជាតិមៀវទាំង3មានបញ្ហាហើយហឹមតែអ្នកបាត់ហើយជាក្រៃឲ្យផឹកទឹកហើយនៅសង្ស័យច្រើនទីម្ដងនេះល្អហើយសំមុខឯងហើយផឹកអីក៏មិនបានដែរអ្នកគ្រូពួកយើងគ្មានទឹកគ្មានអាហារទឹកក៏យ៉ាងម៉េចដែរពួកយើងចិត្តចាញ់ផុតពីចលងពួយកំណាច់នេះហើយត្រមបន្តិចទៅពួកយើងចិត្តបានត្រឡប់ទៅភូមិឋានផ្ដាច់ស្នាយវិញហើយតើយើងតើល្បងមើលតែលើកនេះយើងធ្វើពួកឯងស្លាប់ស្នាហៃនេះគឺយកចេញពីខ្លួនរបស់គូហានយ៉ាងទេដល់ទឹកកែប្រាំហ៎
គឺពិតជាដាល់ទឹកកែ5មែនទីបំផុតយើងរួចវាបានជុំម្ចាស់សាសនាហើយអធិរាជអភិពិតជាវៀងវែងមែនដឹងថារបស់នេះប្រកាសជានៅក្នុងដៃគូដណ្ដឹងរបស់គេអបអសាទស្សនាហើយលើកនេះលោកមានគុណសម្បត្តិធំណាស់ត្រូវហើយឆាប់បញ្ជូនដំណឹងទៅលោកម្ចាស់ភ្លាមប្រាប់ដំណឹងល្អដល់គាត់ឲ្យគាត់បានដឹងទទួលបញ្ជាហាសញ្ញារបស់ហៃឆេលីងពីបងហាគេប្រកាសជាចង់ប្រកល់គូហានយ៉ាងឲ្យតែម្ចាស់សាសនាឲ្យមិនបាននាងទៅមិនបានទេលេខនេះបងឯងនៅតែរារាំងខ្ញុំទៀតខ្ញុំមិនប្រកាសថាបន្សាប់ឆ្នាំក៏ឯងទេទោះត្រូវក៏មានជីវិតគឺខ្ញុំត្រូវខាត់ដែរអ្នកនាងកុំខំម្ដងហើយម្ដងទៀតឈប់រវល់ពួកគេទៅក្បាច់គុណឯងរៀនមុនគេបងអស់តែឯងភ្លេចហើយណាខ្ញុំកន្សែងណែបាក់លើកដំបងឯងចង់ហើយឬណារួចជាតិស្គាល់ឯងញ៉ាំលើកដំបងតែឯងចាំបានទេឆ្នាំមហាកម្លាំងគឺជាឆ្នាំពិសេសដែលខ្ញុំសំលើកទី1បើជាទៅជ្រុលងងនោះលេបបាត់ទៅហើយដូច្នេះទោះយ៉ាងណាជីវិតរបស់គេគឺជារបស់ខ្ញុំទោះសាប់រែណាក៏ជារបស់ខ្ញុំដែរអ្នកណាប៉ះក៏មិនបានអេអ្នកនាងមិនក៏ស្មុគស្មាញម្ល៉េះមួយម៉ាត់ក៏ស្ដាប់មិនយល់ដែរខ្លួនឯងក៏ហក់ខ្លួនឯងទីនេះមានទឹកឯណាគឺគ្រាន់តែការសម័យប៉ុណ្ណោះខាងមុខគឺជ្រោះជ្រើសអ្នកគ្រឹះក៏ពិបាកដល់ឯងហើយយើងដឹងថាពួកឯងនឿយហត់ណាស់អ្នកប្រុសទីនេះដូចយើងទៅឆ្លងកាត់ទេយើងដើរវល់ទៅវល់មកកន្លែងតដាញ់ចិត្តត្រាស់ហើយប្រយ័ត្នវាពឹងសមាធិឈប់ដកដង្ហើមណាហើយរកឃើញដើរទឹកកែ5ហើយទឹកចង់រំលែកគុណសម្បត្តិអ្នកណាចង់រំលែកគុណសម្បត្តិថ្មីនេះសិនណាហើយខ្ញុំមកគឺដើម្បីយកមនុស្សយកមនុស្សសំប្រកលគូហាន់យ៉ាងមកឲ្យខ្ញុំឆ្នាំដែលនៅលើខ្លួនរបស់គេនោះខ្ញុំមិនតបពិសោរីរាល់ទេដូច្នេះហើយទៅបានជាមកយកមនុស្សពីលើខ្លាចតែពិសោឆ្នាំគឺខ្លាញ់ខ្លាយទេនាងចង់ទទួលគុណសម្បត្តិច្រើនជាងអានេះនាងយលេបស្អីនាងនឹងហងនេះលោហិតជាអ្នកប្រពឹសអេកំពួតមកកាច់គេអសោះ
េណាចាន់លោហិតអ្នកណាក៏ដឹងដែរហួងខុងលេងយើងគឺពិសោធន៍ឆ្នាំបន្សាពីដើមមកម្ដាយប្រើពឹកនេះបិស័យអតិតគិតថាខ្ញុំចង់ដណ្ដើមគុណសម្បត្តិចឹងក៏និយាយចេញមកដែរបញ្ជាក់ថាមរយៈនេះប្រះខួរច្រើនពេកខ្ញុំតែទៅជួយឲ្យគេបើបន្តិចហើយនាងអើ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 តែខ្ញុំទៅទៅយល់បាទយើងនឹងយករឿងនេះទៅជម្រាបលោកម្ចាស់នាងចាំមើលទេអ្នកគ្រឹងអ្នកគ្រឹងពួកយើងចេញផុតពីចលងពួកកំណាចហើយមែនហើយយើងចាក់ចេញពីចលងពួកកំណាចហើយពួកឯងទាំងអស់គ្នាមិនអីទេឯងលោកយាយឯណាអ្នកប្រុសខ្ញុំត្រូវហងនាកលោហិតចាប់ទៅបាត់ហើយគឺមកពីយើងប៉ះហេពេះមើងងាយឆ្នាំពឹសស្រីបិសាចនេះអត់ទេលោកបងសៀងមកពីជួយខ្ញុំទៅត្រូវស្រីបិសាចនេះចាប់តែខ្ញុំពិតជាមិនបានការមេសុទ្ធតែមកពីខ្ញុំទាំងអស់អ្នកគ្រូពួកយើងឆាប់ទៅជួយលោកបងសៀងតែកុំតែសាអីពួកយើងមិនដឹងថាហងនាគលោហិតនោះលាក់ខ្លួននៅទីណាទីប៉ុន្តែជួយមនុស្សយ៉ាងម៉េចម្យ៉ាងទៀតទាំងអស់គ្នាសុទ្ធតែហោះពួកយើងត្រឡប់ទៅវិញចាំរមជួបបាយទីក៏ប៉ុន្តែទុកចិត្តចឹងពួកគេចង់បានដៅទឹកកែប្រាស់បើសិនជាចង់សម្លាប់អ្នកប្រុសឯងនៅក្នុងចលងនោះគេសម្លាប់បាត់ទៅហើយពួកយើងស្កប់អារម្មណ៍បន្តិចទៅយើងប្រកាសជារមជួបបាយជួយអ្នកប្រុសស៊ីឲ្យបានមកពីខ្ញុំប្រាក់ដៃធ្ងន់ពេកទៅធ្វើឲ្យលោកមានរបួសថ្នាក់នេះធ្វើឲ្យខ្ញុំពិបាកចិត្តខ្លាំងណាស់ណៃលោកក៏មិនទោសខ្ញុំអីសោះណាខ្ញុំព្រោះតែចង់បានថាងយូសៀនទៅចាប់លោកមកប្រហែលជាព្រមលិខិតកំណត់ហើយសេណាលោហិតគឺកំជ្រួយកំហំគឺអធិរាជពួកឯងមើលគេស្រួលបួនយើងទៅជួបម្ចាស់សាសនាទៅទូបញ្ជីជាសាសនាសេណាលហិតអន្តលើកនេះរៀបបានជោគជ័យល្អណាស់អធិរាជផ្ដាំលាន់ឈើឲ្យផ្ដល់រង្វាន់មួយដល់នាងយ៉ាងល្អប្រសើរបំផុតបេសកជនពិតជានាំដំណឹងល្អមកឲ្យខ្ញុំមេអធិរាជផ្ដាំទៀតថា
នេះមិនត្រូវធ្វើបាបស៊ីធីងទៀតណាកុំធ្វើបាបប្រសង្ហាម្នាក់នេះពិតជាជីវិតថ្លៃមែនបញ្ញាសាសនាដើមឡើយចង់សម្លាប់គេក្រោយមកថាចាប់ទាំងរស់ហើយឥឡូវនេះកុំឲ្យធ្វើបាបគេទីហងអ្នកលោហិតឆ្ងល់ច្រើនពេកនាំតែរស់មិនបានយូរទេបេសកជនគ្រាន់តែនិយាយលេងទេបើប្រជុំមុខជាមួយម្ចាស់សាសនាមែនសូមឲ្យចងល់មួយក៏គ្មានដែរខ្ញុំជឿថាបើតាមបញ្ញារបស់នាងនាងគួរតែដឹងថាសឹកធិញមានប្រយោជន៍សម្រាប់ប្រាសថ្ងៃក្រោយហងនេះលោហិតដឹងថាធ្វើយ៉ាងម៉េចហើយគេលក់នោះគឺរឹបខ្ញុំលោកបងត្រូវស្រីបិសាចនោះចាប់ទៅមិនដឹងថាបងសុខទុក្ខយ៉ាងណាទេយូសៀនពាក់ព័ន្ធនឹងរឿងសៀវធីងគ្រូដឹងថាឯងបន្ទោសខ្លួនឯងខ្លាំងណាស់ប៉ុន្តែគ្រាន់តែពិបាកចិត្តគឺគ្មានប្រយោជន៍ទេចាប់ទៅសម្រាប់ទៅកូនកែមានលក់ទេអ្នកគ្រូលោកបងសៀវជាកូនជាច្រើនលើព្រោះតែកូនក៏ត្រូវពើត្រូវរបស់តែបំផន់ត្រូវស្រីបិសាចនេះចាប់ទៅទីកូនក៏មិននឹងអាចស្ងប់ចិត្តបានអ្នកគ្រូក៏កំពុងពិចារណារឿងនេះដែរសាសនាចន្ទលោហិតចង់បានដៅទឹកកែប្រាស់តើពួកគេពិតជាសម្លាប់សៀវធីងស្រួលយ៉ាងនេះហីសម្លាប់មួយកម្រាម100ក៏ត្រូវតែប្រើមនុស្សរួមម្នាក់មកដោះដូរដែរស្អែកថ្ងៃត្រង់យកដាច់ទឹកកាយ5ប្តូរជាសៀធៀងនៅខ្ទមអូលីມັນខុសពីការស្មារតីរបស់យើងមែនស្រីបិសាញឆាប់ដោះលែងរបស់សៀភ្លាមមកឈឺចិត្តទេឈឺចិត្តធ្វើអីបើគេមិនមែនជាគុណដណ្ដឹងនាងផងចាំបាច់ឈឺចិត្តខ្លាំងម្ល៉េះនាងគេត្រូវយើងឃុំនៅក្នុងទ្រុងពេញក្នុងរយៈពេលមួយយាមមិនទាន់មានប្រតិកម្មខ្លាំងក្លាទីតែមួយយាមក្រោយមកយើងមិនហ៊ានធានាថាមានរឿងអីកើតឡើងទីបើសិនជាអ្នកប្រុសយើងមានបញ្ហាកើតឡើងយើងនឹងសម្លាប់នេះតែសាធ្វើអីចង់ជួយមនុស្សងាយស្រួលណាស់យកដៅទឹកកាយ5មកបានហើយយើងប្រាប់នាងហើយថាយើងគ្មានដៅទឹកកាយ5ទីទោះនាងសម្លាប់សៀធីងចောင်းក៏យើងគ្មានដែរហាចាំងសៀធីងមានស្លាប់នៅក្នុងទ្រុងពឹសប៉ុណ្ណោះតាមមើលអ្នកប្រុសសៀវឃើញលោករងទុកនៅក្នុងនេះខ្ញុំក៏ជឿចិត្តដែរកុំគិតពីខ្ញុំនោះគ្នាទៅវិញទៅខ្ញុំសូមបងកុំធ្វើបាបគាត់អីនាងចាប់ខ្ញុំទៅចេះព្រោះពួកនាងចង់បានរូបខ្ញុំតើលោកបងសៀវគ្មានកំហុសទេនាងចាប់ខ្ញុំជាចំណាត់ខ្មាំងតើខ្ញុំសូមបងដោះលែងគាត់តើយូស៊ីនាងកុំចូលមកសោះទីនេះមានពឹសខ្លាំងណាស់នាងមិនអាចទ្រាំបានទេលោកបងសៀវអ្នកគ្រូជួយលោកបងសៀវភ្លាមតើអ្នកគ្រូឆាប់ដល់លេងគេភ្លាមយាយបញ្ជាយើងហ្នឹងយាយស្មាខ្លួនជាអ្នកណាបើយាយហ៊ានធ្វើប្រេះប្រដាំងយើងសម្លាប់គេចោលភ្លាមប្រេះប្រដាំងអ
នាងយ៉ាងម៉េចហើយយូស៊ីបងស៊ីមានសុវត្ថិភាពហើយឬនៅជួយកត់សិនទៅអ្នកប្រុសគួរតែរកញ៉ាំអីបន្តិចទៅអ្នកនាងថាងនៅជាមួយអ្នកគ្រូនាងគឺមិនអីទេមនុស្សមិនថានេះមិនខ្វល់ពីសុវត្ថិភាពខ្លួនសម្រាប់ចូលទៅជួយខ្ញុំអ្នកដែលនាងនឹកបារម្ភគឺជួយខ្ញុំសោះនឹងជួយគឺជួយដល់ចិត្តស្មោះស្ម័គ្រយូសៀនសូមអរគុណអ្នកគ្រូហាតាមទៅកែប្រាស់តាមទៅកែប្រាស់ស្នាហើយនៅចាំណ៎ណាចំឡែងសញ្ញាបាញ់ចេញទៅយូរហើយហេតុអីក៏មិនឃើញលោកម្ចាស់នឹងពិសកជនដទៃទៀតបង្ហាញខ្លួនអញ្ចឹងរឿងរបស់ម្ចាស់សាសនាយើងមិនហ៊ានសួរនាំច្រើនទេដំណាស់របស់ម្ចាស់សាសនាក៏គ្មានអ្នកណាដឹងដែរខ្ញុំសម្រេចចិត្តថាបញ្ជូនគូហាន់យ៉ាងទៅម្ចាស់សាសនាកាត់ទោសសិនជីវៈអ្នកគុណនិយមគេដឹងថាពួកយើងដណ្ដើមបានដាវទឹករួចហើយមកដណ្ដើមពីយើងលបងស៊ីនឹងកន្លងបើចឹងប្រសើរបើសិនជានាងពិតជាមានរឿងអ្វីកើតឡើងមិញនោះខ្ញុំត្រូវតែនឹងនាងយកមកមើលថែអស់មួយជីវិតខ្ញុំមិនដឹងថាលបងនិយាយពីអីទេនេះមិនចាំបាច់យល់ទេតាមពិតខ្ញុំស្រឡាញ់នាងតែនេះមិនចាំបាច់លះបង់ជីវិតជួយខ្ញុំប៉ុន្តែនេះធ្វើឲ្យខ្ញុំរំភើបចិត្តកុំអរគុណខ្ញុំអីខ្ញុំគ្រាន់តែធ្វើរឿងនេះគួរតែធ្វើប៉ុណ្ណោះលបងស៊ីកាន់តែលបងស្ទាបទៅមើលគឺដៅទឹកកៅប្រាំងដៅទឹកកៅប្រាំងតាមពិតមានអ្នកចាប់ខ្លួនខ្ញុំរហូតនៅថ្ងៃខួបកំណើតរបស់ខ្ញុំម៉ែខ្ញុំបានបំពាក់ឲ្យខ្ញុំនោះគឺជាដៅទឹកកៅប្រាំងខ្ញុំគិតថាបានជាពួកគាត់មិនប្រាប់ខ្ញុំក៏ប្រតិកម្មគូដល់សុខភាពរបស់ខ្ញុំដែរ
តាមពិតនេះមិនគួរនិយាយរឿងអាកំបាំងនេះប្រាប់ខ្ញុំទេតើជាអាកំបាំងអ្វីក៏ខ្ញុំប្រាប់លបងដែរប្រុសលបងជាមនុស្សដែលខ្ញុំគួរទុកចិត្តបើសិនជានាងឆាប់ដឹងថានេះគឺជាដាល់ទឹកកែប្រឹងតើនាងសុខចិត្តយកវាមកបដូរយកខ្ញុំទេសុខចិត្តប្រកាសជាសុខចិត្តជាពេលរបស់ខ្ញុំគឺលបងជួយបាក់គ្មានលបងខ្ញុំស្លាប់តាំងពីយូរមកហើយត្រង់តែមកពីខ្ញុំជាអ្នកមានគុណរបស់នាងទេមិនមែនទេហេតុផលសំខាន់បំផុតនោះគឺក្រៅពីអ្នកគ្រូនៅលើលោកនេះលបងគឺជាសាច់ញាតិមួយគត់របស់ខ្ញុំមានរឿងមួយខ្ញុំចង់ប្រាប់អ្នកតាមពិតខ្ញុំក៏មានដើមទឹកកែប្រាស់មួយកំណត់ដែរពិតជាដូចគ្នាបែបបាត់មានរឿងមួយខ្ញុំខ្វល់ចិត្តខ្លាំងណាស់បានជាដើមទឹកកែប្រាំនៅលើខ្លួនលោករហូតហេតុអីក៏ដល់ពេលនេះទើបលោកនិយាយចេញមកបានជាលោកយាយយកច្បាស់ចំពោះដើមទឹកកែប្រាំយ៉ាងនេះប្រកាសជាដឹងថាអ្នកដែលមានកែប្រាំលោកត្រូវតែមានចំណុចចិត្តលើគ្នាមិនអញ្ចឹងទេគឺមិនអាចនិយាយចេញមកដល់ងាយទេបាននិយាយអញ្ចឹងពេលនេះលោកជឿជាក់លើពួកយើងទាំងស្រុងហើយលោកយាយជាអ្នកមានគុណរបស់ខ្ញុំខ្ញុំគួរតែជឿជាក់លើលោកយាយចុះបើខ្ញុំមានបំណងផ្សេងវិញបើសិនជាលោកយាយមានបំណងផ្សេងនោះខ្លាចតែគ្មានផលល្អចំពោះគ្រួសារທາງយូរមិនចាំបាច់ដល់សាសនាចាស់លះហិតចេញមុខនេះសំដីលោកដូចជាសំហេតុសំផលដែរឬមួយយាយយល់ថាអកប្បកិរិយាខ្ញុំមិនសូវស្មោះដូច្នេះទើបមានការសង្ស័យអ្នកគ្រូកូនសំធានាជឿលោកបងស៊ីដាច់ខាត់គឺជាកូនប្រុសដែលមានចិត្តទូលាយខ្លាំងណាស់តើគ្រូបាននិយាយថាមានការសង្ស័យចំពោះអ្នកក្លាហានសៀវទីត្រូវឲ្យឯងធ្វើការធានាស្អីឬមួយក៏ពាក្យសម្ដីរបស់លោកយាយអមាញ់មិញមិនមែនជាការសង្ស័យទេលោកយល់ខុសហើយបានជាលោកហ៊ានយកដើមទឹកកែ5បកលមកឲ្យខ្ញុំថែរក្សាខ្ញុំមិននឹងអាចសង្ស័យចំពោះលោកបានទេគ្រាន់តែលោកយាយមានអារម្មណ៍ថាខ្ញុំបង្ហាញដើមទឹកកែប្រាំនៅពេលនេះដូចជាតក់ក្រហល់ពេកតើត្រូវទេដើមទឹកកែប្រាំពិតជាសំខាន់ណាស់ខ្ញុំត្រូវតែប្រុងប្រយ័ត្នបើមានការប៉ះពាល់ពាក្យសម្ដីសូមអធិស្ឋានផងពេលនេះលោកយាយខ្វល់ពីសុខភាពពិភពគុណប្រយ័ត្នប្រយែងមិនតិចគឺសំហាត់ផងខ្ញុំមិនហ៊ានពោលពាក្យរិះគន់មិនតិចឡើយតើអាចយកដើមទឹកបានមុនសាសនាចាន់លោហិតឬអត់នោះគឺពិតជាតាក់ទងដល់ការស្លាប់រស់របស់ពិភពគុណមែនដូច្នេះខ្ញុំមានគំនិតមួយមកដឹងជាយូសៀនហើយនឹងអ្នកក្លាហានសៀវយល់ព្រមឬអត់កូនស្ដាប់តាមការចាត់ចែងរបស់អ្នកគ្រូទាំងអស់ពួកឯងទាំងពីរសុទ្ធតែជាអ្នកដំណរដើមទឹកកែប្រាំគ្រូគិតថាទោះជាគ្រូសម្រេចចិត្តយ៉ាងណាត្រូវឲ្យពួកឯងទាំងពីរយល់ព្រមទៅបានលោកយាយមានគំនិតយ៉ាងណាសូមផ្ដាំផ្ញើមកចុះ
ដែលទឹកកាយ5បានលេចមកក្នុងលោកនេះពីដើមហើយឯ3ដើមទៀតនៅក្នុងដៃអ្នកណានោះពេលនេះខ្សែរយៈបន្តិចក៏គ្មានដែរយើងយល់ថាដូចជារឿងមជ្ឈលក្នុងបាតសមុទ្រអញ្ចឹងយកល្អបើការប្រជុំអ្នកគុណនិយមថាមិនត្រូវអាចទទួលបានផលល្អខ្លះអ្នកគ្រូមានប្រសាសន៍នេះមិនខុសទេមើលតែគ្រូសាក់3ទីក៏ប្រហែលជាដូចលបងសៀមអញ្ចឹងនៅមុនពេលដែលគ្មានជំនឿចេះគឺមិនហ៊ានប្រាប់ថាខ្លួនមានដើមទឹកកាយ5ទេត្រូវពេលដែលពួកគេបានឃើញដើមទឹកទាំងពីរបង្ហាញខ្លួនប្រហែលជាពួកគេព្រមរួមដៃជាមួយយើងបានជាពួកឯងទាំងពីរយល់ស្របនឹងគំនិតនេះហើយអញ្ចឹងយើងបញ្ញាប់ត្រឡប់ទៅភូមិឋានផ្ដាច់ស្នែវិញត្រៀមបើកការប្រជុំអ្នកគុណនិយមមិនក៏ល្វីងម្លេះល្វីងជាបដោឈូកទៅទៀតពិបាកលេបមែនតិចាស់តែប្រថាឆ្នាំតិចតែងល្វីងបើមិនល្វីងមិនមានសុខភាពហឹគឺមកពីយាយកញ្ចាស់ចង្រៃនោះធ្វើបាបបងឲ្យលេបឆ្នាំល្វីងនេះលើកក្រោយបានជួបគាត់យើងនឹងឲ្យគាត់សងមួយថ្មីជា2ហើយហើយឲ្យគេសងមួយថ្មីជា2អេបងស្រីរហ័តតើបងឲ្យគេយកអ្វីមកសងគាត់តែមិនមែនដល់ពេលដែលគេទៅរបួងបងយកឆ្នាំល្វីងទៅបញ្ច្រកគេទេឲ្យគេព្យាបាលរបួងឲ្យទុកចិត្តចឹងឆ្នាំល្វីងបងត្រូវតែល្វីងដល់ទីបញ្ចឹងហឹចង់ឲ្យរស់ក៏មិនកើតចង់ឲ្យស្លាប់ក៏មិនបានត្រេះហើយរឿងពពលនោះបងស្រីប្រកាយជាងគេណៃឯងកំពុងតែមើលស្រាបងអីឯងស្មារតីបងគ្មានសមត្ថភាពទៅសងសឹកអីយ៉ាងហោចណាស់ខ្ញុំដឹងថាពេលនេះបងគ្មានសមត្ថភាពទេបងមិនចឹងយើងភ្នាល់គ្នាទៅល្អណាស់ភ្នាល់ក៏ភ្នាល់ភ្នាល់ដល់អីយើងប្រាប់ថាតើបងអាចជួយសង្គ្រោះគូហានយ៉ាពីដៃហើយជាលេងបានឬអត់ឯងបងវៀងអស់មួយជុំធំយ៉ាងនេះចង់ឲ្យបងកំដរឯងទៅជួយគូហានយ៉ាងសិនបងស្រីដល់ល្អខ្ញុំដឹងថាបងមានសមត្ថភាពនេះទុកថាបងជួយខ្ញុំម្ដងទៅបានទេបានទេហាមិនបានទេគេមិនបានមែនពិតស្អីពិតស្អីរឿងប្រឆាំងសាសនាប្រកាសជាមិនបានទេតាមធម្មតាខ្ញុំក៏មិនឃើញបងគ្រប់វិន័យអីទេអីចំពោះរឿងនេះឯងបង្ខំបងក៏គ្មានប្រយោជន៍ដែរបើឯងមិនចង់រស់បងនឹងចង់រស់2ឆ្នាំទៀតណ៎ហើយចឹងកាត់ទុកថាខ្ញុំមិនបាននិយាយរឿងនេះទេចឹងណៃបងស្រីឯងចង់ទៅឯងបងប្រាប់ឯងចឹងរឿងនេះមិនអាចលេងសើចបានទេខ្ញុំអត់បានលេងជាមួយបងទេបើក៏រវល់នឹងខ្ញុំណៃរឿងអីដែលយើងមិនរវល់នឹងឯងនោះហើយណៃមិនកតកកហល់ម្លេះបើប្រញាប់ទៅជួបប្រុសស្នេហ៍ក៏មិនបាច់ប្រញាប់យ៉ាងនេះដែរមិនឯងតែនិយាយមិនត្រឹមតែទៀតខ្ញុំប្រកាសខឹងហើយណាណៃបងស្រីព្រោះតែឯងត្រឹមត្រូវពេកដូច្នេះរឿងអីក៏មិនអាចដោះស្រាយបានដែរខ្ញុំមិនរវល់បងទេបានហើយបានហើយមើលឯងអៀនឡើងមុខកំហប់អស់ហើយបងជប់យាយយ៉ាងឯងទៀតហើយតែឯងប្រាប់បងមួយម៉ឺនឯងសាលាល្អិតនោះដល់ចិត្តស្មោះមែនវិញហើយសម័យតែបងកថាគេអាល្អិតចំគួតដែរខ្ញុំមិននឹងអាចស្លាញ់គេបានទេភួងស៊ីមបើស្លាញ់មនុស្សម្នាគឺត្រូវទទួលស្គាល់ឲ្យបើកចំហបាញ់ចឹងថ្ងៃនេះឯងហ៊ានសារភាពនៅមុខបងថាឯងស្រឡាញ់ប្រុសនោះបងនឹងកំដរឯងទៅបានហើយបានហើយថ្ងៃនេះនៅចំពោះមុខឯងប្រាប់ឯងតាមត្រង់ចឹងបើសិនជាលបងខ្វាក់សង្ហារបស់ឯងមានទុកនោះបងមិនគិតពីសាសនានឹងជួយឯងបានថាតាមប្រាប់បងស្រឡាញ់សៀវធីងមិនខុសទេ
គេក្រៅពីខ្វាក់ភ្នែកទាំងពីរអ្នកគណៈផ្សេងទៀតសត្រូវចិត្តបងមនុស្សស្អីធំយ៉ាងនេះហើយរឿងអីក៏ហ៊ាននិយាយបាក់ចំហត់ដែរពិតជាមិនចេះខ្មាក់អៀនទេតើមានបញ្ហាអីទៅយើងទាំងពីរជាបងប្អូននឹងគ្នាចាប់បាច់ខ្មាក់អៀនអីចំពោះមុខឯងហើយតែនៅចំពោះមុខអ្នកដតីខ្ញុំក៏មិនដែរឃើញបងស្រីលោហិតមានការខ្មាក់អៀនដែរមិនខុសទេហងនេះលោហិតបងមិនដឹងថាពាក្យខ្មាក់អៀនពីអសមមួយនេះសរសេរយ៉ាងម៉េចទីយ៉ាងម៉េចដែរស្មោះត្រង់ទេក្លាហានគ្រប់គ្រាន់ទេបាក់បងស្មោះត្រង់យ៉ាងនេះទៅហើយក្លាហានយ៉ាងនេះទៀតមកខ្ញុំមិននិយាយពាក្យបិទទេគឺមិនស្មោះត្រង់ទេត្រូវហើយអាយ៉ាបងក៏ដឹងដែរខ្ញុំស្រឡាញ់ម្នាក់នោះណាស្រឡាញ់ម្នាក់ណាគូហាន់យ៉ាមានពាក្យមួយម៉ាត់នេះគ្រប់គ្រាន់ហើយបើស្រឡាញ់មនុស្សម្នាក់ពិតប្រាកដធ្វើរឿងអីក៏មិនចេះខកដែរតើយើងទៅណាប្តីប្រដាស់ប្រកាសជាទៅជួយមនុស្សហើយឬបងនាំឯងទៅផ្សំគុំផ្សំគុំក៏ផ្សំគុំតែខ្ញុំខ្លាចបងទេអ្នកក្លាហានសៀងជឿអង្គុយអរគុណអ្នកក្លាហានសៀវតាមផ្លូវហត់នឿយហើយអរគុណលោកយាយយកចិត្តទុកដាក់ខ្ញុំមិនអីទេប៉ាក់ផ្ដាច់ស្នែពួកយើងសល់សតស្រីស្រីដូច្នេះខ្លាចតែលំបាកដល់អ្នកទាំងពីរត្រូវទៅសម្រាកនៅផ្ទះខាងក្រៅភូមិឋានទៅហើយបើមានតខអីសូមកុំប្រកាន់អីណាលោកយាយគូសំពេចខ្ញុំនឹងយានថៃធ្លាប់អត់ទៅស្នាក់នៅកន្លែងណាក៏ដូចគ្នាដែរបើអញ្ចឹងលោកស្នាក់នៅដែលស្ងប់ចិត្តចុះពីរថ្ងៃទៀតខ្ញុំនឹងចែកលិខិតអញ្ជើញដល់អ្នកគុណនិយមឲ្យចូលរួមប្រជុំអ្នកគុណនិយមធ្វើលោកយាយហត់នឹងបន្តិចអ្វីអ្វីស្ដាប់តាមការរៀបចំលោកយាយចុះទីបំផុតអ្នកគ្រូមកវិញហើយទិញលេងឯងជាសិស្សច្បងធំមួយថ្ងៃថ្ងៃចេះតែលេងសោះតែឯងគ្រប់គ្រងបងប្អូនឯទៀតបានទេក្នុងចិត្តលេងអើនឹងអ្នកគ្រូខ្លាំងពេកឃើញអ្នកគ្រូត្រឡប់មកវិញក៏សប្បាយភ្លេចខ្លួនតែចំពោះមុខបងប្អូនឯទៀតគឺមើងម៉ាត់ណាស់ល្អសិស្សច្បងធំយូស៊ីននៅតាមផ្លូវតែឯងមានបំរើអ្នកគ្រូឲ្យបានល្អទីយូស៊ីនមិនដែរហ៊ានប្រហែលសូម្បីតែមិនទេយូស៊ីនចាសកម្មភាពរបស់សៀវធីងឯងនឹងសិស្សច្បងឯងទទួលខុសត្រូវខាងជីវភាពប្រចាំថ្ងៃពួកគេទាំងពីរទៅចា៎នៅពេលដែលប្រជុំអ្នកគុណនិយមគូហាន់យ៉ាងក៏មកដែរដល់ពេលនោះគូនឹងដឹងពួកឯងនឹងបានជួបមុខគ្នាក្នុងរយៈពេលនេះឯងត្រូវតែប្រយ័ត្នចំពោះអាកប្បកិរិយាខ្លួនឯងដើម្បីជៀសវាងការភ័ន្តច្រឡំផ្សេងផ្សេងចា៎កូនយល់ហើយអ្នកគ្រូផ្លឹកមើលតកុលឆេងចេះតាលបងចាក់ដឹងថាលែននឹងសរសៃអីមែនទេនេះមិនមកខ្ញុំមានតែពីនេះខ្លួនឯងឈរនៅទីនេះចាំនេះមកបរិញ្ញខ្ញុំមើលតែមានតែអ្នកគ្រូទេទៅធ្វើឲ្យលបងស្ងៀមបានពេលនេះគាត់មិននៅលបងប្រាំងចរិតដើមភ្លាមនោះប្រកបតាំងបិទបងយកតែខ្ញុំនេះស្រួលធ្វើបាបណាស់ទៅបងមករអិលបែបនេះអីចំពោះរឿងនេះខ្ញុំហ៊ានស្បត់ខ្ញុំមិនឯងមានចិត្តចង់ធ្វើបាបនេះទេបើមិនចឹងទេសូមអស់រយៈបាញ់ចុះឬក៏ខ្ញុំ
និយាយលេងជាមួយលបងទេកុំសបត់សបាយបែបនេះអីខ្ញុំខ្លាចនឹងយល់ច្រឡំខ្ញុំមិននឹងអាចយល់ច្រឡំបានទេម៉ាចាំខ្ញុំបង្រៀនឲ្យបងស្គាល់ពីអសន្ននៅលើបន្ទះក្តារនេះតួអសន្ននេះគឺមនុស្សអសន្ននេះមិនក៏ងៀមឡើយមានតែពីក្បៀសទេតែធ្វើមនុស្សពិតជាពិបាកណាស់មិនខុសទេធ្វើជាមនុស្សគឺពិតជាពិបាកខ្លាំងណាស់នេះគឺអសន្នលោកគឺមនុស្សលោកហើយមួយតួនេះគឺអសន្នមីនេះជាអសយតមិនក៏ស្មុគស្មាញមែននេះគឺអសរស្នេហ៍ពិតជាស្មុគស្មាញណាស់អកនេះនេះមិនខ្ញុំអាចអសរស្នេហ៍មានអសរខ្លះបាក់មិនចេះនោះដូចជាបានធូរស្រាលបន្តិចមនុស្សរស់ក្នុងនោះបើមិនដឹងថាស្រឡាញ់យ៉ាងម៉េចនោះទេតាមមានអីសំណាងល្អដែលខ្ញុំបានប្រាជ្ញាជក់សរសេរមិនចឹងទេគឺងាយស្រួលជាងនេះបន្តិចព្រឺមួយបើមិនសរសេរគឺពិតជាគ្មានការស្មុគស្មាញហើយតែយកចិត្តទុកទូជាអសអ្វីក៏ដោយក៏ខ្លាចជាងាយស្រួលសរសេរនេះបានចំជាទេវតាជួយយើងមែនអធិរាជពិតជាឆ្លៀសវិញណាដើរទឹក95ពិតជានៅលើខ្លួនថាងយូសៀនមែនពេលនេះដើរទឹក95បានបង្ហាញខ្លួនពីដើមហើយនៅសល់តែ3ដើមទៀតទេតើនៅក្នុងដៃរបស់នរណាត្រូវពឹងលើដូនជីពេញចិញ្ចឹមកញ្ចាស់នេះរកចម្លើយឲ្យយើងហើយអធិរាជដូនជីពេញចិញ្ចឹមចង់បើកការប្រជុំអ្នកគុណនិយមប្រមុខកម្លាំងគ្នាដើម្បីប្រឆាំងសាសនាយើងបើសិនជាអញ្ចឹងមែនគាត់មិនអាចនឹងជួយយើងរកដៅទឹកទាំង5ទេឯនេះត្រូវចេះប្រើខួរក្បាលបន្តិចទេខ្ញុំបាត់ដល់ងងខ្លាំងឯគិតតែមើលដូនជីពេញចិញ្ចឹមកញ្ចាស់នោះហេតុអីក៏ប្រើគេឈ្មោះដៅទឹកកៅប្រាំដើម្បីប្រកាសការប្រជុំអ្នកគុណនិយមនេះតើហេតុអីទៅគឺគាត់ចង់ឲ្យអ្នកគុណនិយមគ្រប់ក្រុមគ្រប់បាក់ចាប់អារម្មណ៍ហើយនាំគ្នាមកចូលរួមយ៉ាងកកកុញ800ឆ្នាំមកនេះរាល់អ្នកដំណើរដៅទឹកកៅប្រាំសុទ្ធតែដាក់ខ្លួនខ្លាំងព្រោះខ្លាចអ្នកក្រៅដឹងទៅនាំឲ្យមានគ្រោះថ្នាក់ដល់ខ្លួនតែចំពោះដូនជីកញ្ចាស់នេះបែរជាធ្វើផ្ទុយនឹងហេតុផលនេះទៅវិញដោយបើកការប្រជុំអ្នកគុណនិយមតើដើម្បីអ្វីខ្លាចតែគេគ្រាន់តែធ្វើឲ្យមានភាពអ៊ូអរតែប៉ុណ្ណោះទេដូច្នេះទាំងវើនេះឯងយល់ទេអូខ្ញុំយល់ហើយគឺគេចង់ឲ្យមានការចាប់អារម្មណ៍កាន់តែខ្លាំងឡើងធ្វើឲ្យអ្នកកាន់ដៅទឹក3ដើមទៀតជាអ្នកដំណោះក្រោយ
ឆាប់បង្ហាញខ្លួនរកឃើញដៅទឹកកំចាត់សាសនាចិនលោះទីបំផុតឯងយល់ហើយល្អល្អណាស់ចាប់ពីពេលនេះតើយើងនឹងរួមចាំមើលដូនជីពេញចិញ្ចឹមកញ្ចាស់នោះជួយរកដៅទឹកឲ្យសាសនាចិនលោះរបស់យើងមកពីល្បាយហ្នឹងសុយដល់កំពូលហើយពេលត្រូវបច្ចេកមិនបច្ចេកទេពិតជាអាចយកទៅថោចំពោះឋានមហាកលាំងឬនេះមិនអាចបន្តយើងបានទេអ្នកណាតែដឹងថាឋាននោះម្ដងស័ក្តិសិទ្ធម្ដងមិនស័ក្តិសិទ្ធបើគ្មានប្រសិទ្ធភាពវាមិនអីទេប៉ុន្តែនាំទុកដល់ខ្ញុំសុយជាមួយគ្នាចូលចិត្តអ៊ូលូតំនោះគឺឯងហើយបើក្រាន់បាត់ថ្ងៃក្រោយពឹងលើខ្លួនឯងទៅថ្ងៃនិយាយតែពាក្យសុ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 យល្បាយជាសិស្សច្បងខ្ញុំណាបើមិនតាមល្បាយតាមអ្នកណាបើទោះជាល្បាយសុយក៏ខ្ញុំត្រូវសុយជាមួយដែរយើងប្រអាចចុះយើងពួកឯងជួយគ្នាប្រហែលយីមិនចេះហត់ទេបើនៅតែឆ្លោះគ្នាទៀតយើងហែកមកពួកឯងឥឡូវហ្នឹងពួកនាងខ្លាំធំណាស់តាចង់ប្រឆាំងនឹងសាសនាផងពួកឯងក៏ចង់ដែរបើឈ្មោះឯងខ្មៅក៏ខ្មៅតែងសំបីតែចិត្តក៏ខ្មៅយ៉ាងនេះដែរនាងគួរឲ្យធុញទ្រាន់ណាស់នាងដឹងទេទោះខ្ញុំខ្មៅក៏ខ្មៅមិនដល់នាងដែរយ៉ាចាប់ផ្ដើមមិនគួរសមហើយតែមនុស្សចិត្តខ្មៅខ្ញុំឃើញច្រើនហើយតែមនុស្សចិត្តខ្មៅដូចឯងខ្ញុំទើបតែឃើញលើទី1បើសិនឯងមិនចិត្តខ្មៅទីមិនក៏ចេះតែពាក់មុខខ្មៅឲ្យយើងថាប្រឆាំងសាសនាទៅវិញគូហាន់យ៉ាងគឺម្ចាស់សាសនាចុចឈ្មោះឲ្យចាប់ឥឡូវនេះនាងមកស្ទាក់ពួកខ្ញុំនៅកណ្ដាលផ្លូវបើមិនចង់ក្បត់ជាស្អីអេថាឯងចិត្តខ្មៅឯងនៅមិនទទួលស្គាល់ទីអ្នកណាថាយើងរៀបរៀងឯងកណ្ដាលផ្លូវបើអញ្ចឹងនាងមកជូនពួកខ្ញុំមែនទេសត្វតែគ្នាឯងទីបើសិនជាប្រាពាកគួសំពេកពិតជាខ្មៅអៀនណាស់មែនហើយពួកយើងប្រកាសជាមិនមែនមកជូនដំណើរពួកឯងទីហឹងចុះពួកនាងមកធ្វើអីអើគឺអញ្ចឹងទីប្អូនស្រីសៀររបស់ខ្ញុំគេខ្មៅអៀនច្រើនណាស់បានលួចទទួលសិស្សម្នាក់ស្ងាត់ស្ងាត់តែក៏មិនហ៊ានប្រកាសឲ្យអ្នកផ្សេងដឹងតែថ្ងៃនេះទុកឲ្យខ្ញុំទទួលខុសត្រូវឲ្យនាងម្ដងចឹងយ៉ាងម៉េចដែរតាមមើលសិស្សរបស់ហួងខុងលីងមិនមែនជាគូហាន់យ៉ាងទេមែនទេឆ្លាតណាស់ថាឯងឆ្លាតប្រកបជាឆ្លាតមែនតែប៉ុណ្ណឹងអាចយល់ទៅហើយអញ្ចឹងបានជាម្ចាស់សាសនាពេញចិត្តនឹងឯងខ្លាំងណាស់ពាក្យផ្លែផ្កាអញ្ចឹងទុំនិយាយជាមួយម្ចាស់សាសនាទៅខ្ញុំនិយាយពីវិន័យមិនអាចសម្រេចបានទេហេឆ្លីងកុំនិយាយច្រើនថ្ងៃនេះប្រាប់ពីពីរុះស្ដាប់ឲ្យម៉ាត់ចុះតែឯងយល់ព្រមឬក៏អត់សាសនាចិនលហិតយើងយកយល់តែវិន័យមិនយកយល់ដល់អ្វីទាំងអស់បាទអញ្ចឹងមិនបាច់និយាយទៀតទេតែបងសុយពីការឯងនិយាយតាមស្រួលតែជួយឯងឡើងរទេះជួយមនុស្សខ្ញុំទៅផាត់ហើយជានេះចាផ្កាយសង្គ្រោះមកដល់ហើយមិនសុយទៀតទេសង្គ្រោះខ្មោចយកឯងប្រាប់ឲ្យដឹងទៅកម្រើយឲ្យសោះពេលនេះទូយ៉ាងណាក៏មានរឿងដែរមនុស្សល្ងង់បើខ្លាចមិនបាច់ជួយពួកខ្ញុំទេពួកខ្ញុំក៏មិនត្រូវការនាងមកជួយដែរមនុស្សដូចលោកមានចិត្តខ្លាំងទីអ្នកនាងខំសំគ្រោះថ្នាក់មកជួយលោកបាច់ជជែកគាត់ទៅវិញនាងមកជួយឬក៏មកជេរនេះបើចង់ជេរជួយរួចសិនទៅចាំជេរតាមក្រោយបាត់ហើយជួយឆ្កែមួយក្បាលក៏វាចេះដឹងគុណដែរបាច់ជួយលោកគឺស្មើនឹងមិនបានជួយហើយបើជាចម្លែកណាស់មិនក៏ស្រ័យមិនរួចអញ្ចឹងហ្នឹងអេមាត់នេះដូចឆ្កែខ្លាំងណាស់ប្រើធ្មេញខាំដែរខាំមិនរបត់បាន
ៅតែល្អទៀតឈប់ជួយឥឡូវនេះលេងហ្នឹងឆាប់ចុះពូនឹងឆាប់រត់ទៅគ្រោះថ្នាក់ណាមិនបានទេមកចុះទៅជាមួយគ្នាឆាប់រត់ទៅមីក្រូថ្នាក់យើងមិនលើកលែងអីទេបើចង់ចាត់ការជុំឲ្យលើទៅយើងកំដោះនាងចិនិចតើយើងអ្នកនាងសិស្សច្បងអ្នកនាងពងស៊ីអាយកុំស្លាប់អីសោះតែមិនប៉ាន់នេះគឺយកទឹកសន្សំក្នុងភ្នំយកមកឆុងលោកបងភ្លក់មើលរសជាតិយ៉ាងម៉េចដែរពិតជាមានក្លិនឈ្ងុយអស្ចារ្យជុំដុំក្លិនឈ្ងុយជប់ពេលញ៉ាំទៅធ្វើគេសប្បាយចិត្តណាស់ពិសេសគឺឆុងដោយដៃស្រីស្អាតតែម្ដងរសជាតិរឹតតែឈ្ងុយឆ្ងាញ់លោកបងបកកាយនិយាយពីព្រោះស្ដាប់ណាស់ធ្វើឲ្យខ្ញុំសប្បាយចិត្តអញ្ចឹងនឹងយល់ថាពាក្យដែលខ្ញុំនិយាយសិតតែជាពាក្យមិនស្មោះមែនទេអាលបងសៀងលបងកំគិតបែបនេះអីខ្ញុំមិនដាច់គិតថាលបងនិយាយមិនស្មោះទេគ្រាន់តែបានបានខ្ញុំនិយាយលេងជាមួយនាងទេកុំយកចិត្តទុកដាក់ពេកអីលបងចេះចិត្តតែអញ្ចឹងខ្ញុំមិនដឹងថាពាក្យមួយណាបងនិយាយពេកពាក្យមួយណាបងនិយាយមិនពិតទេយូស៊ីនាងគ្រាន់តែដឹងថាចិត្តរបស់ខ្ញុំចំពោះនាងគឺពិតទៅបានឬក្រៅពីនេះទុកឲ្យព្រមលិខិតចាត់ចែងចុះលោកបងពិតជាយល់ថាអាចកែប្រែព្រមលិខិតបានមែននេះរបបដែលអាចកែប្រែព្រមលិខិតបានគឺសេចក្តីខ្លាហើយតានាងមានសេចក្តីខ្លាទៅប្រឈមមុខនឹងរាល់បញ្ហាទោះជារឿងនោះធំយ៉ាងណាក៏ដោយក៏អាចដោះស្រាយបានលោកបងអាចផ្ដល់ភាពក្លាហានឲ្យខ្ញុំទេខ្ញុំមិនត្រឹមតែផ្ដល់ភាពក្លាហានដល់នាងទេខ្ញុំនៅក្បែរខ្លួនកំដរប្រឈមមុខនឹងរាល់បញ្ហាទាំងនោះអេមនុស្សនាងមិនខ្មិនចិត្តខ្លាប់អីមិនទេអញ្ចឹងសិស្សច្បងខ្ញុំស្លាប់ទៅនាងមិនយំក៏មិនអីដែរតែបងប្អូនដ៏ល្អនេះស្លាប់ទៅសូមឲ្យទឹកខ្ញុំមកតក់ក៏គ្មានណែអ្នកណាថាពួកគេស្លាប់ជ្រោះជើងដល់ម្លឹងហើយធ្លាក់ទៅនឹងមិនស្លាប់ទៀតអីពិតមែនណែលុះត្រាតែពួកគាត់មានស្លាប់បើមិនអញ្ចឹងទេអ្នកនាងណែព
ួកឯងពិតជាល្ងង់ណាស់ពួកឯងទាំងពីរមិនត្រឹមតែល្ងង់ទេខួរក្បាលក៏ស្ពឹកអស់ដែរអេនេះស្មារតីខ្លួនឆ្លាតជាងគេណាស់ពិតមែនណាស់ណែទោះជាខ្ញុំមិនសូវឆ្លាតយ៉ាងហោចណាស់ក៏ខ្ញុំមិនល្ងង់ដោយពួកឯងទាំងពីរដែរពេលមិនតន់ឃើញសាកសពពួកឯងក៏យល់ថាពួកគេស្លាប់ទៅហើយត្រូវថ្ងៃអ្នកនាងមានលៀបមានសំណាងថាធ្លាក់ស្លាប់ប្រកបជាពងាយស្រួលយ៉ាងនេះទេវ៉ាពិតជាប្រកែអាប់អប់គេមែនគេថាត្រូវនាងថាត្រូវតែអឺរត់តែមិនមែនចង់ឲ្យពួកគាត់ស្លាប់ហ្នឹងខ្ញុំមិនណាចង់ឲ្យពួកគាត់ស្លាប់នោះគ្រាន់តែចរិតរបស់នាងណាធ្វើខ្ញុំមានមន្ទិលខ្លាំងណាស់លោកទីដែលមានមន្ទិលហ្នឹងបើសិនជាលោកមានធម៌មេត្តាមែនក៏គ្មានរឿងចឹងកើតឡើងបែបនេះដែរមកពីនេះតើពួកឯងទាំងពីរធុញទេហើយបើឯងមិនមែនយំក៏ស្រែកពិតជាទ្រាំបានមែនបងស្រីលោហិតខ្ញុំបានហើយឯងមិននិយាយទៀតទីបើមិនចឹងទេនៅយំស្រែកទីនេះឬក៏តបាត់ជ្រួលរងមនុស្សជាមួយខ្ញុំតមុនហើយបងស្រីលោហិតចាំងខ្ញុំផងអេខ្ញុំតើដែរនេះជួយខ្ញុំផងម៉ែអត់ដល់ទីនេះធ្វើអីលេងដៃទេខ្ញុំមិនលេងទេបើធ្លាក់ទៅក៏ជិះខ្ទេចឆ្អឹងហើយខ្ញុំមិនស្លាប់ទេម្យ៉ាងគេឯងខ្វល់ក៏មិនបានដែរលេងដៃទៅខ្ញុំមិនលេងទេទូយ៉ាងខ្ញុំមិនលេងទេត្រីឯងមិនបានណាក៏ជិះខ្ញុំថាស្រីមិនសាច់ដែរជិះទៅតាមឯងមិនឈប់ឥឡូវខ្ញុំស្លាប់ទៅគ្មានអ្នកណាតាមឯងទៀតទេខ្ញុំសុខចិត្តនឹងតាមខ្ញុំជាប់រហូតតែមិនអាចចិត្តឃើញនាងធ្លាក់ទៅស្លាប់ដល់មុខខ្ញុំទេហេតុអីក៏មិនអាចនៅចាំបាច់សួរទៀតចឹងមានធ្លាប់គិតទេបើសិនជាឯងមិនលែងទេពួកយើងទាំងពីរខ្លាចតែពិបាកមានជីវិតណាស់បើចឹងមែនខ្ញុំសុខចិត្តស្លាប់ជាមួយនាងចឹងបើជាសុខចិត្តស្លាប់ជាមួយខ្ញុំមែនមិនគ្នានសួរអីច្រើនម៉េចទោះយ៉ាងណាក៏ខ្ញុំគង់តែស្លាប់ដែរមិនពេលស្លាប់បើមិនយកសំណែងក្នុងចិត្តចេញមកនិយាយទេបើជាគួរស្ដាយណាស់ណាហើយចុះណាចុះដើម្បីឲ្យនាងស្លាប់ទៅគ្មានការសោកស្ដាយអញ្ចឹងនាងចង់និយាយអីនឹងនិយាយចេញឲ្យអស់មកខ្ញុំតែនិយាយហើយពាក្យប៉ិនរបស់ខ្ញុំនឹងគេការសោកស្ដាយធម្មផលរបស់ខ្ញុំគេមិនពេលស្ដាប់មិនដឹងថាអីមានអារម្មណ៍យ៉ាងម៉េចចំពោះខ្ញុំខ្ញុំបានណាហើយចុះមិនបាញ់និយាយទេទុកឲ្យខ្ញុំស្លាប់តែមិនអស់ចិត្តចុះបានគង់តែពួកយើងទៅទៀតស្លាប់ដដែលអញ្ចឹងខ្ញុំនិយាយពាក្យប៉ិនដល់អស់ចុះអារម្មណ៍ខ្ញុំចំពោះនាងគឺល្អណាស់តែគួរស្ដាយខ្ញុំមានគូដណ្ដឹងទៅហើយបើមិនអញ្ចឹងទេខ្ញុំស្រឡាញ់នឹងឯណាណីតែលេនីគ្រាន់តែបានតែនិយាយអត់បានកាយទេល្អពួកយើងមិនបាច់ស្លាប់ទៀតទេលេងដៃតែបានន័យថាម៉េចមើលខ្លួនឯងតើអាគួរអស់សំណាច់ណាតាមពួកយើងឃ្លាតពីដៃតែបន្តិចទៀតហ្នឹងខំទៅភ័យណៃលបងពេលនេះយើងមានសុវត្ថិភាពហើយអាចលេងដៃបានហើយបាទអាយ៉ាអូអាយ៉ាហើយប្រត់គូនេះរឹបខ្ញុំនឹងជាប់ពិបាកដល់ដង្ហើមដល់ឥឡូវបានស្រួលខ្លួនវិញហើយពួកយើងពេលនេះមិនបាច់ស្លាប់ទេតែបើគួរគ្រប់ពាក្យសន្យាឫទេគ្រប់ពាក្យសន្យាអីអូយមិនគិតនឹងវាយខ្ញុំហេតុនេះហ៊ានសួរថាហេតុអីទៀតហេតុអីខ្ញុំមិនហ៊ានសួរថាហេតុអីល្អថ្ងៃនេះខ្ញុំបាយបោកឲ្យបងសុខចិត្តទទួលយកមកអោយទៅនឹងឲ្យហាត់ផលមួយមកខ្ញុំមិនឈុនទៅនេះឲ្យនឹងវាយខ្ញុំបន្តដៃទេគេបងនិយាយខ្លួនឯងទេកូនប្រុសនិយាយមកណាគឺមកនឹងហើយហាបើមិនសំប្រាប់ពីកូនប្រុសទេសំដីនឹងខ្លួននិយាយភ្លេចអត់ទៅហើយសម្បត្តិដែលបានស្បត់ហើយមិនទទួលណាហ៊ានថាមកណាមកនឹងទេចំចិត្តល្អអន្តៈបាញ់មែនមិននេះខ្ញុំស្មានតានាងចិត្តស្លាប់បានចិត្តនិយាយពីទាំងអស់នេះឲ្យនាងអឹងបងក៏ចេះប្រាប់ពីធ្វើល្អមិនបានល្អគឺជារឿងដែលគួរខឹងដែរខ្ញុំប្រកាសចិត្តនឹងថាគួរតែខឹងហើយគឺពិបាកជាងចូលទៅក្នុងកថាទៅទៀតបើជីវិតយ៉ាងនេះមែនមិនខុសទេមនុស្សម្នាក់បើមិនធ្វើអញ្ចឹងទេគឺយកគុណសងទោស
បងមិនស្មានជុំឆ្កែផងមិនសមជាមនុស្សទេបើកុំតែបងពេលនេះខ្ញុំសែសុខសบายរីករាយនៅផ្ទះឯណោះមិនបាច់ខ្លែកមកកន្លែងនេះមិនស្មានខ្លែកជុំកន្ថោផងក៏មិនបាច់ស្ដាប់ពាក្យបោកប្រាស់មនុស្សចិត្តណាខ្ញុំដែរខ្ញុំបានវល់នឹងឲ្យជួយខ្ញុំណាត្រៃហើយគឺបងមិនបានបងខ្ញុំមកជួយទេគឺខ្ញុំរំទុកខ្លួនឯងគឺខ្ញុំល្ងងខ្ញុំស្គួតគឺខ្ញុំសុខចិត្តមកទេនេះកំណត់បងអញ្ចឹងបងនិយាយតែខ្ញុំធ្វើល្អមិនបានល្អទេបានហើយនឹងនិយាយត្រូវណាខ្ញុំមិនស្មាននឹងជ្រូកមិនស្មាននឹងឆ្កែទេនាងខំធ្វើល្អឲ្យខ្ញុំនៅមិនដឹងគុណនាងទៀតបើអញ្ចឹងខ្ញុំតាក់ខ្ញុំតាក់ខ្លួនឯងពីកំភ្លៀងចុះតើទំលាប់បានទេអង្គលោកយាយយកចិត្តទុកដាក់ទីនេះមានសភាពស្ងប់ស្ងាត់ពិតជាប្រសើរបើសិនជាត្រូវការអីទៀតប្រាប់យូសៀននឹងទិញលេងទៅគ្រប់គ្រាន់ណាត្រូវហើយខ្ញុំមកថ្ងៃនេះគឺគោលបំណងចង់ប្រាប់លោកមេម៉ាត់ថា2ថ្ងៃទៀតត្រូវប្រជុំអ្នកគុណនិយមដល់ពេលនោះប្រកាសជាមានមនុស្សច្រើនមាត់ច្រើនមានយោបល់រៀងខ្លួនលោកជាអ្នកដំណរដើរទឹកកាយប្រាំយកល្អអត់ត្រមបន្តិចទៅអបិយបិយលោកជីសម្រាប់ទឹកបានដល់ពេលនោះខ្ញុំព្យាយាមសហការបានលោកលោកពិតជាគ្មានយោបល់មែនទេលោកជីមានគំនិតប្រជុំអ្នកគុណនិយមគឺដើម្បីប្រមូលផ្ដុំគ្រប់ក្រុមបកទាំងអស់ដើម្បីកម្ចាត់សាសនាចន្ទលោហិតអត់តែគ្រប់គ្រងនឹងមតិនេះខ្ញុំគ្មានយោបល់ផ្សេងទេបាទលោកគិតយ៉ាងនេះហើយដល់ពេលនោះខ្ញុំនឹងសម្រេចចំនួនលោកហើយនឹងយូសៀនពីបាក់ដល់លោកជីបន្តិចបាត់មែនហើយស្អាតណាស់ស្អាតណាស់ការច្រើនស្អាតណាស់ទីនេះពិតជាស្អាតណាស់វ៉ាស្អាតណាស់ទីនេះពិតជាស្អាតខ្លាំងណាស់មិនស្មានថាណបាត់ជ្រួចជ្រៃយ៉ាងនេះបាយជាមានផ្កាស្អាតយ៉ាងនេះសោះដូចឋានសួគ៌អញ្ចឹងខ្ញុំឲ្យនេះហើយតែខ្ជូនផ្កាឲ្យខ្ញុំគឺដូចជាសុំទោសនាងហ្នឹងណាបាក់បងមិនយល់ព្រមទេមិនបាច់សុំទោសទេយ៉ាងណាទីនេះស្ថិតនៅក្នុងជ្រួចជ្រៃបងមិនបាច់ប្តឹងទីពីរស់ស្ដាប់ច្រើនយ៉ាងនេះមកលួងលោមខ្ញុំទេនេះគុំនិយាយបែបនេះអីតាមការពិតខ្ញុំគួរតែសុំទោសនាងយូហើយប៉ុន្តែខ្ញុំនេះគ្រាន់តែស្អីតែមិនក៏បងមិននិយាយគ្រាន់តែខ្ញុំឃើញនាងដូចជាកាចពេកដូច្នេះចង់និយាយពាក្យសុំទោសនិយាយមិនចេញអញ្ចឹងពេលនេះខ្ញុំកាចទេឥឡូវនាងគ្រាន់បើហើយខ្លាចទៅជាស្រីទន់ភ្លន់ម្នាក់មើលទៅគួរឲ្យស្រឡាញ់ណាគួរឲ្យស្រឡាញ់ក៏គួរឲ្យស្រឡាញ់ដែរនៅទីនេះខ្ញុំចាំឲ្យបងស្លាប់ធ្វើអីពិតជាមិនចេះនិយាយមេត្រូវហើយត្រូវហើយនេះគឺតំណាងគួរឲ្យស្រឡាញ់គួរឲ្យស្រឡាញ់ក៏បានន័យថាគួរអាណិតដែរតែគ្មានអ្នកស្រឡាញ់
ទៅហើយណានេះយ៉ាងម៉េចទៅហើយសេជូអឺនាងកំចេះតែដើរពីចំហៀនដួល3ចំហៀនទៅហើយបាត់ដែរដូចនាងអញ្ចឹងត្រូវដើរ20 30ឆ្នាំទៅបានទៅដល់ខ្ញុំក៏មិនចង់ដែរប៉ុន្តែខ្ញុំមិនដឹងថាហេតុអីក៏ខ្ញុំស្អីទៅខ្ញុំបងឯងស្អីបន្តិចកុំយំតើបានទីឈប់យំតើឈប់យំតើខ្ញុំត្រាំបានទេហើយបានហើយសុំខ្លាចឯងហើយឯងបាញ់និយាយអញ្ចឹងទីដាក់តាមសម្រួលទៅបានទីមិនទៅខ្លួននេះទេយើងដាក់ទៅពួកយើងទៅដើរម្ដងមកចំហៀនគុំក្រោះជ្រុះដូចគ្នាទេហ៎ឈប់យំទៅអរគុណហើយតាយាទជេមិនចាំបាច់អរគុណខ្ញុំទេកុំឲ្យតាជេខ្ញុំទៅបានហេតុអីក៏ខ្ញុំត្រូវបន្តឡងនឹងបើគុំតែខ្ញុំនឹងសេះច្បោះខ្ញុំលួចចេញមកនាងក៏មិនអាចដាក់ដែរបើមិនដាក់ក៏មិនដួលវេទនាអញ្ចឹងដែរដូច្នេះហើយខ្ញុំត្រូវទទួលខុសត្រូវនឹងនេះមកខ្ញុំអៀវនាងខ្ញុំត្រូវការឲ្យអៀវទីអញ្ចឹងឃើញហើយនាងមិនព្រមដួលទៀតហើយណាឈឺខ្លាំងនេះមិនអីទេវីបយចិត្តភ្លៀងហើយយើងឆាប់រកកន្លែងជ្រកភ្លៀងទៅចុះទៅមើលក្នុងរូងភ្នំសិនតើរូងមើលកន្លែងមួយស្អាតដុតភ្លើងកម្ដៅកុំឲ្យល្ងាយខ្ញុំពមានបងញាបពាក្យចិត្តទុកដាក់របស់បងទុកឲ្យគាត់ទៅដឹងបងវិញតើខ្ញុំស្លាប់ឬរស់ផ្ដាសាយឬអត់ញ៉ាំណាក៏បងមិនចាប់អារម្មណ៍ដល់ពិតប្រាកដដែរនាងនឹងខឹងនឹងខ្ញុំទីបងបារម្ភនឹងខ្ញុំយ៉ាងនេះខ្ញុំអាចខឹងនឹងបងទេហុងសៀងរឿងនេះមិនអាចបន្ទោសខ្ញុំទេនាងនិយាយថាឲ្យខ្ញុំទុកពាក្យថាគូនឹងដឹងនោះទៅម្ល៉េះសិនតើដូច្នេះខ្ញុំក៏និយាយពាក្យទាំងអស់នេះដែលគ្មានការប្រុងប្រៀបខ្ញុំគ្មានបំណងកុហកនឹងទេបានជ្រឹងមិនចង់ភ្លេចមិនក៏មិនភ្លេចអស់ដែរទោះជាពេលនេះបងចង់និយាយកុហកក៏ខ្ញុំមិនទៅបងដែរនឹងកំពុងគិតអីនេះកំពុងតែគិតថាបាច់ខាងនៅបងដែរអត់បានការបែបនេះការពិឆ្វាយរបស់ចិត្តខ្លួនឯងហ្នឹងតែមានន័យអីទេត្រូវតែនៃបន្តិចក៏គ្មានដែរដូច្នេះនាងឈប់ខឹងនឹងខ្ញុំត្រហិតត្រហៅខឹងនឹងមនុស្សល្ងងម្នាក់ខ្លួនឯងកាត់តែល្ងងថែមទៀតតើតើបាទខ្ញុំជាអ្នកនាំផ្លូវយើងទៅខាងនោះតើតោះពួកយើងទៅមើលមើលអេមិនឃើញដល់តែយ៉ាងនេះសំបោះប្រាក់ខុសក្បាលបន្តិចបានទេនាងថាខ្ញុំចំនួនល្ងងនួនល្ងងប្រកាសជាខុសក្បាលមិនសើល្អទេមិនដូចជានាងទេចម្លែកណាស់មិនដឹងល្ងងក៏ចេះជេរគេដែរប្រយោលដែរបើត្រីនឹងមិនទោសទៀនមិនល្ងងក៏ល្ងងដែរប្រអូតែតមរឿងអីនឹងខ្ញុំថានាងចិត្តតែបន្ទោសថាខ្ញុំល្ងងដូច្នេះខ្ញុំមិនសូវចិត្តនិយាយពាក្យអរគុណចំពោះនាងទេបងកុំបង្កាច់មនុស្សល្អខ្ញុំគ្រាន់តែឲ្យបងប្រាក់ខុសបន្តិចមិនមែនថាបងចិត្តមនុស្សល្ងងនោះទេ
្មានខួរក្បាលហើយនឹងមនុស្សល្ងង់មើលទៅដូចជាដូចគ្នាទេតែកត់ខុសផ្លែគ្នាហើយមនុស្សល្ងង់ក៏មិនឃើញថាគ្មានខួរក្បាលដែរទូយ៉ាងណាក៏ដោយខ្ញុំត្រូវនាងសម្លុតឡើងមកវិញអស់ហើយសុំចាញ់សុំចាញ់ចាញ់បានន័យថាបងមិនមែនល្ងង់ដល់ថ្នាក់ណាទេចាញ់ត្រឹមថ្ងៃក្រោយហាក់បងថាមនុស្សឆ្លាតទៅបានហើយមនុស្សឆ្លាតនិយាយបំភ្លើពេកអីឥឡូវចេះចុះនិយាយតែពាក្យពិតវិញទៅខ្ញុំចេះស្ដាប់ហើយពាក្យពិតក៏បានបងគិតតែមើលយ៉ាងណាយូរយ៉ាងនេះទៅហើយរូបកដាច់សញ្ញាទីខាងក្នុងមានពលិបអញ្ចឹងថាមានមនុស្សពួកយើងមិនប្រយ័ត្នប្រយែងបន្តិចទេពាក្យប្រមាណម៉ាត់នេះទើបសំខាន់ត្រូវហើយខ្ញុំត្រូវតែប្រយ័ត្នមិនអាចប្រហែសបានទេមកមកតាមខ្ញុំយើងទៅខាងទៅមើលប្រយ័ត្នដែលនឹងចាស់បាទទីមិនខុសទេនោះក្រែងមួយនេះគឺធ្វើពីគុជតិចពាន់ឆ្នាំគុជតិចពាន់ឆ្នាំបើអញ្ចឹងគាត់មិនកក់ទៅហើយទេមិនមើលទៅគាត់ដេកដូចស្រួលមែនបងស្មានតែមនុស្សគ្រប់រូបអាចគេនៅលើក្រែងហ្នឹងឯងនេះនិយាយសំហាត់សំផោមើលទៅក្រែងនេះដូចជាថ្លៃណាស់មនុស្សធម្មតាមិនអាចដេកបានទេអេមនុស្សឆ្លាតខ្ញុំប្រាប់បងចាស់ក្រែងគុជតិចពាន់ឆ្នាំគឺរបស់ថ្លៃហើយកម្រងទោះជាមានលុយក៏មិនប្រកាសជាទិញបានដែរហើយវាគឺតិចខ្លាំងណាស់លោកតាតែមានកម្លាំងខិតកាប់ពេះខ្លួនបើមិនចឹងទេប្រកាសជាស្លាប់បើនាងនិយាយអញ្ចឹងក្រែងនេះប្រកាសជាមានប្រយោជន៍ច្រើនណាស់មែនទេប្រយោជន៍របស់វានឹងគឺច្រើនណាស់វាមិនត្រឹមតែអាចចំណាយកម្លាំងខិតទេតែអាចជាបានរបបបានទៀតផងពិសេសជានេះទៅទៀតវាអាចកាពីសាក់សពឲ្យនៅល្អមិនឲ្យស្អុយរលួយយើងមកដល់ទីនេះយូរណាស់ហើយតែគាត់អត់មានកម្រើកអីតិចសោះឬមួយគាត់ជាសាក់សពស្លាប់រាប់ពាន់ឆ្នាំទៅហើយថាមិនត្រូវពិតមែនហើយខ្ញុំទៅមើលសិនតោះណាស់គៀមចេញទៅវិញលោកថាខ្ញុំចេញខ្ញុំទៅតែចេញចាំខ្ញុំមិនអាម៉ាពេកហើយអេចូលមកបញ្ចូលមកខ្ញុំនឹងចិញ្ច្រាំក្រែងនេះខ្ទេចមកគ្នាចេញទៅចេញណាចាំបាច់កាញ់មែននេះមិនអីទេខ្ញុំមិនអីទេគេគ្រាន់តែធ្វើអាជីពចောင်းខ្ញុំច្បុកច្បាប់ប៉ុណ្ណោះចម្លែកណាស់មើលទៅគាត់វាយដូចជាសាហាវណាស់មិនគេគ្រាន់តែធ្វើនឹងរបួនតិចតួចអញ្ចឹងខ្ញុំគិតថាគេប្រហែលជាមិនធូរដែរគេគ្រាន់តែចង់ដេញយើងចេញតែគ្មានបំណងធ្វើយើងរបួននោះទេចម្លែកណាស់
ខ្ញុំក៏យល់ថាគេចម្លែកដែរប៉ុន្តែកាន់តែចម្លែកខ្ញុំកាន់តែចង់ដឹងខ្ញុំតែតែនឹងឲ្យច្បាស់ថាតើមកពីមូលហេតុអីអឺណែណែនេះមិនមែនចង់ទៅម្ដងទៀតទេបងនៅទីនេះចាំខ្ញុំបន្តិចខ្ញុំមកវិញហើយអេកុំអីកុំអីខ្ញុំចង់នឹងទៅទេខ្ញុំមិនចង់នឹងរបួសទៀតទេបងដូចជាបារម្ភពីខ្ញុំណាខ្ញុំតែងតែបារម្ភពីនាងជាប់រហូតណាបងទុកចិត្តយកខ្ញុំអីទេខ្ញុំមកវិញឥឡូវណាសិមអូនទុកចិត្តចុះបងមិនឲ្យពួកគេមករំខានអូនទៀតទេឆ្លាតអូនដែលស្ងប់ចិត្តចុះបងនៅទីនេះរហូតនឹងយាមការពារអូនរឹបគេចត់ខ្ទេចអស់ហើយសឹមមិនអូនត្រង់មកយប់ទៀតសិនទៅដល់ថ្ងៃស្អែកបងនឹងទៅបែបប្រកាសសោះច្រើនយកមកក្រៅលើអូនទៀតណាអីលឹងជប់ណាបងមិនរំខានអូនទៀតអូនឈប់សម្រាកទៅណានឹងបាយម៉េចទេអាយហួងខុងលីងនឹងគូហាន់យ៉ាងធ្លាក់ចូលក្នុងជួសស្លាប់បាត់ទៅហើយខ្ញុំអាចដាស់ទឿនហួងខុងលីងនឹងហងនេះលះដែរថាកុំឲ្យពួកគេល្មើសនឹងវិន័យសាសនាតែពួកគេមិនប្រកាសចាត់ទុកថាហួងខុងលីងជ្រើសរើសដោយខ្លួនឯងចុះចំណែកឯហងនេះលោហិតវិញបើនាងនៅតែល្មើនឹងវិន័យសាសនាទៀតនាំនាងទៅជប់នឹងឡាំឈើទៅបាទចាប់ពីពេលនេះតទៅឯងត្រូវនៅក្រុមមើលភូមិឋានផ្លាច់ស្មៃចាំស្ដាប់បញ្ជាគ្រប់ពេលបើគ្មានបញ្ជាពីយើងទេឯងកុំធ្វើប្រេះផ្ដាសឲ្យសោះទទួលបញ្ជាណែហើយខ្ញុំណែលឺឈ្មោះមួយយ៉ងឈិងអ៊ីងហើយនឹងបាយម៉េចអញ្ចឹងពួកគេមានគេឈ្មោះក្នុងពិភពគុនដែរມັນក៏តែមានគេឈ្មោះនេះទេគឺគ្មានអ្នកណាមិនស្គាល់អ្នកណាមិនដឹងនោះទេនាងបំផ្លើពេកហើយបើពួកគេពិតជាមានគេឈ្មោះល្បីមែនអញ្ចឹងលោកគ្រូខ្ញុំប្រកាសចេញនិយាយប្រាក់ខ្ញុំហើយលោកគ្រូរបស់បងមិនស្គាល់ពួកគេគឺធម្មតាទេនាងនិយាយអញ្ចឹងបានទេម៉េចនាងចង់និយាយថាលោកគ្រូខ្ញុំជំនួសអត់ដឹងអីហ៎បងគិតច្រើនពេកហើយមិនក៏តំណែងអត់ការធ្វើនិយាយពីរឿងគ្រូឯងអញ្ចឹងចុះនាងបានទេម៉េចបងគិតមែនទេលោកគ្រូបងជាសិកាំងម្នាក់ជាពរិញស្នេហាប្រុសស្រីក៏ប្រកាសជាមិនចូលចិត្តទេតែក៏មិនខ្លាប់លើគេឈ្មោះរបស់ពួកគេគឺជាគូស្នេហ៍ស្មោះស្ម័គ្រនឹងគ្នានាងចង់និយាយថាពួកគេល្បីឈ្មោះនៅក្នុងពិភពគុនគឺព្រោះតែរឿងស្នេហាស្មោះនេះបងដឹងទេរឿងនៃទីស្នេហារបស់ពួកគេបានសរសៃនៅក្នុងពិភពគុនយូរយូរណាស់មកហើយ
មិនតាមតែអណ្ដែតដូចប៉ុណ្្នឹងទេថែមតែគួរឲ្យរំជួយចិត្តទេពិតមែនណានិយាយខ្ញុំស្ដាប់ផងមើលរៀបនឹងនិយាយបងស្ដាប់ហើយច្រើនឆ្នាំកន្លងតែមួយយ៉ាងឈិញអ៊ីងគឺជាយុវជនធ្លាក់ខ្លួនម្នាក់ប៉ុន្តែសັບតែមានពេលមួយគេបានស្គាល់កូនសេអ្នកកូននិយមម្នាក់គឺប៉ៃម៉ៃពួកគេឃើញគ្នាភ្លាមឆ្លាញ់ភ្លាមក៏បានណាត់ជួបគ្នាស្ងាត់ស្ងាត់ប៉ុន្តែអូខ្ញុំដឹងហើយខ្ញុំដឹងហើយប៉ុន្តែក្រោយមកឪពុកម្ដាយពួកគេដឹងហើយក៏ហាមពួកគេមិនឲ្យជួបមុខគ្នាមិនត្រឹមតែប៉ុណ្្នឹងទេឪពុករបស់នាងថែមទាំងប្រមាថមួយយ៉ាងឈិញអ៊ីងនៅចំពោះមុខគេទេគាត់ថាលើកលែងតែគេល្បីឈ្មោះក្រមមេមិនចឹងទេកុំសង្ឃឹមបង្ខិតប៉ៃម៉ៃអីសោះចុះដល់ទីបំផុតរឿងនេះយ៉ាងម៉េចដែរព្រោះតែប៉ៃម៉ៃមួយយ៉ាងឈិញអ៊ីងក៏របស់គ្រូម្នាក់នៅក្នុងពិភពកូនទីបំផុតក៏មានសមត្ថភាពពេញខ្លួនល្បីឈ្មោះក្រមមេពិតមែនទេបើចឹងល្អហើយគាត់ល្បីឈ្មោះអាចតាក់ទងនឹងប៉ៃម៉ៃបានទៀតណាងាយស្រួលយ៉ាងនេះតកាបងកត់តែមើលដើម្បីរៀនចេះចំណេះច្រើនយ៉ាងគាត់ត្រូវប្រាប់ទៅវេលាអស់ជាង10ឆ្នាំប៉ុន្តែប៉ៃម៉ៃវិញព្រោះតែមានក្តីនឹករលឹកក៏មានជំងឺយ៉ាងធ្ងន់មួយយ៉ាងឈិញអេងពេលដែលគាត់ត្រឡប់មកវិញឃើញប៉ៃម៉ៃនឹងគេដាច់ខ្យល់ទៅហើយម្ល៉េះហើយក៏បានលួចយកប៉ៃម៉ៃចេញមកបន្ទាប់មកក៏បានដំណឹងសូនទាំងពីរនេះទាំងអស់គ្នាកំពុងតែទាយថាពួកគេព្រោះតែស្នេហ៍ដាច់ជីវិតហើយមែនទេបាននិយាយអញ្ចឹងគាត់ពិតជាមានស្នេហ៍ស្មោះនឹងគ្នាមែនធ្វើឲ្យគេគោរពសរសើរអញ្ចឹងបងគួរតែដឹងថាម៉េចនេះពេលដែលខ្ញុំរំលឹកដល់ពួកគេទាំងពីរហើយរំភើបចិត្តព្រោះតែរឿងអីហើយដំបូងខ្ញុំស្មានតានាងជាស្រីកើតកតោម្នាក់មិនចេះសរសើរនារីទេតែមានមនុស្សធ្វើនាងស្ញប់ស្ញែងដែរតាមិនត្រឹមតែស្ញប់ស្ញែងទេបងដឹងទេគាត់គឺជានិមិត្តរូបរបស់ខ្ញុំត្រូវហើយត្រូវហើយគាត់ជំនួសដែរមានស្នេហ៍ស្មោះបែបនេះទោះបីជាខ្ញុំក៏យកគាត់ធ្វើជានិមិត្តរូបដែរអេតែបំផុតមានរឿងមួយតែយើងទាំងពីរមានកូនចំហដូចគ្នាហើយត្រូវពីសេះតាមពិតខ្ញុំពិតជាច្នៃនឹងបងណាស់មានបរិមម្នាក់ដែលស្មោះនឹងស្នេហ៍បែបនេះប្រាប់ពេលវេលាមួយជីវិតរបស់គេមកកំដរបងខ្ញុំគឺមិនអាចទេមិនដឹងថាគេម្នាក់នោះឆ្លងខ្ញុំឬក៏អត់ទេប៉ុន្តែខ្ញុំនៅតែយល់ថាកំដោះគេដែលស្ងាត់ស្ងាត់បែបនេះក៏ល្អដែរតែខ្ញុំល្ងងណាស់មែនទេខ្ញុំក៏មានអារម្មណ៍ថាខ្លួនឯងល្ងងយ៉ាងនេះជាលើកទី1ដែរប៉ុន្តែខ្ញុំពិតជាសង្ឃឹមថាគេស្រឡាញ់ខ្ញុំអស់ពីចិត្តពីខ្លាំងដូចជាលោកបងមួយយងស្រឡាញ់បងអញ្ចឹងបើសិនពិតជាអញ្ចឹងមែននោះ
ទោះជាថ្ងៃក្រោយនៅក្នុងរូបភ្នំនេះរហូតទោះជាខ្ញុំស្លាប់ក្នុងពេលនេះក៏ដោយក៏ខ្ញុំសុខចិត្តដែរឬមួយក៏ពិភពគុណភាកណ្ដាលសល់តែពួកលោកប្រមាណអ្នកនេះទេលោកយាយលោកមិនប៉ះខ្ញុំនៅឆ្ងាយណាស់ពិតជាមកមិនតន់ចូលរួមការប្រជុំពិភពគុណទីហើយដូច្នេះសូមលោកយាយអភ័យទោសផងប៉ស្មោមគឺជាប៉ធំនៅក្នុងពិភពគុណហើយក៏ជាអ្នកការពារពិភពគុណដោយមិនខ្លាចចំណាយកម្លាំងដែរលោកនេះមិនប៉អ៊ូមិនព្រមបង្ហាញមុខតើយល់ថាប៉ផ្ដាច់ស្នែងខ្ញុំគ្មានសមត្ថភាពកោះប្រជុំអ្នកពិភពគុណទេលោកជ័យសុំកុំច្រឡំអសោះលោកមេប៉ាអ៊ូតាំងពីដើមមកគ្រប់លោកជ័យខ្លាំងណាស់គ្រាន់តែលើកនេះទទួលដំណឹងយឺតពេកហើយក៏មកមិនទាន់នេះជាកំហុសរបស់ខ្ញុំបានជាប៉ស្មុំមិនព្រមបញ្ចេញមុខឲ្យតែចុះប៉ុន្តែប៉ឈិញឈិញនិងប៉ផ្ដាច់ស្នែងមានមនោសញ្ចេតនាជ្រៅជ្រះណាស់ឬក៏សំបីសច្ចាំងធានក៏មិនទុកមុខឲ្យខ្ញុំដែរលោកជ័យលោកគ្រូរបស់ខ្ញុំកំពុងតាំងសមាធិទើបបានជាមិនអាចមកបានតែគាត់បានប្រាំផ្ញើថាទោះជាលោកយាយសម្រេចចិត្តយ៉ាងណាក៏ប៉ឈិញឆឹងយើងកុំត្រូវអស់ប្រចិត្តលោកគ្រូឯងពិតជាថាអញ្ចឹងមែនទេខ្ញុំបានមិនហ៊ានកុហកលោកយាយទេបានជីវសានសបៈខុងតុងសូមគ្រប់ដូនជីលោកគ្រូឯងក៏មានការប្រាំផ្ញើអីដែរមែនទេលោកគ្រូមានប្រសាសន៍ថាបច្ចុប្បន្នលើដូចជាខ្សាច់មួយចានអញ្ចឹងបើចង់រួមរំសាមគ្គីគ្នាដើម្បីស្វែងរកដើរទៅ5000នោះដើម្បីឲ្យបានជោគជ័យជាដំបូងត្រូវតែជ្រើសរើសម្ចាស់ពិភពគុណសិនបើមិនអញ្ចឹងទេពិបាកនឹងរួមសាមគ្គីគ្នាណាមេប៉ាអ៊ីមានកម្រិតបែបនេះហេតុអីក៏មកលើកយោបល់ដោយផ្ទាល់មកពីកិច្ចការក្នុងប៉ាច្រានពេកគាត់ដកខ្លួនមិនរួចប៉ុន្តែក៏មានប្រសាសន៍ថាថ្ងៃជ្រើសរើសម្ចាស់ពិភពគុណគាត់ប្រកាសជំនាញវត្តមានលោកនិយាយកុំបារម្ភអីម៉ាត់ណាក៏និយាយពីសច្ចធម៌ដែរតែតាមពិតគឺចង់បានគេឈ្មោះខ្លាញ់ខ្លាយប៉ុណ្ណោះត្រឡប់ទៅវិញប្រាប់គេថាថ្ងៃ15ខែក្រោយយើងនឹងរៀបវេទិកានៅប៉ផ្ដាច់ស្នែងបើគេមានសមត្ថភាពឲ្យគេមកដណ្ដើមកន្លែងមកចាប់ពិភពគុណទៅបើអ្នកណាចង់បានតំណែងនេះកុំអវត្តមានឲ្យសោះជូនដំណើរភ្ញៀវឆាប់ឡើងលោកយាយលោកយាយអស់លោកទាំងអស់សុំជ័យពួកឲ្យខឹងខ្លាំងណាស់សូមបិយយសក៏ស្មានមិនដល់ថាមេបៈដែលតែងតាំងខ្លួនជាបៈត្រឹមត្រូវនោះក្នុងចិត្តគិតតែពីរឿងដណ្ដើមអំណាចអញ្ចឹងសោះពិតជាគ្មានចិត្តស្មោះកំចាត់គ្រោះជួយពិភពគុណមែនលោកយាយក៏បានខឹងអីភ្លើងកំហឹងមួយនេះតើពន្លត់មិននឹងកើតទៅអ្នកគ្រូអ្នកគ្រូខាងនឹងពួកគេគឺគ្មានប្រយោជន៍ទេយ៉ាងណាមិញដាស់ទឹកកែប្រាំនៅក្នុងដៃពួកយើងមិនបាច់ទាំងវល់គេទេពឹងលើកម្លាំងពួកយើងទៅស្វែងរកដើរទៅទៅបានហើយកូនចំគូនបើសិនជារឿងងាយស្រួលដូចជាឯងគិតនោះគ្រូក៏មិនចាំបាច់ចំណាយកម្លាំងរៀបចំការប្រជុំអ្នកគុណនិយមនេះដែរនាំទៅធ្វើឲ្យខ្លួនឯងខឹងអត់ប្រយោជន៍តាមពិតបានជាមានការមហោឈាមនៅក្នុងពិភពគុណដូច្នេះក៏ព្រោះតែខ្វះមនុស្សមានចិត្តដូចជាលោកយាយទុកពិភពគុណជារឿងសំខាន់តាំងយល់ខ្ញុំលោកយាយគួរតែបណ្ដោយតាមដំណើរទេ
បើលោកយាយធ្វើជាម្ចាស់ពិភពគុណខ្ញុំជឿថាមុខជាអាចនាំក្តីសុខដល់ពិភពគុណរឿងនេះមិននឹងកើតទៅបើសិនជាខ្ញុំទទួលមុខដំណែងនេះមិនត្រឹមតែបាត់បង់គោជំហរទេថែមទាំងបង្កើតពាក្យចចាមអារាមទៀតស្អាតស្អំនេះទៅស្អាតស្អំអក្រក់នេះទៅអក្រក់ក្រុមបកប្រៃផ្សាយនៅក្នុងពិភពគុណបើមកក៏រឿងជាយូរមកហើយរឿងយីនឹងរឿងរ៉េអីខ្ញុំមិននឹងអាចធ្វើអញ្ចឹងកើតទៅអ្នកគ្រូរឿងមួយជាងបាក់ភ្នែកមើលមនុស្សថោកទាបទាំងនោះទទួលតំណែងជាម្ចាស់ពិភពគុណនេះប្រកាសជាមិនមែនហើយតាមពិតគ្រូយល់ថាមានតែអ្នកចំនួនក្រោយរបស់ដើមទឹកកាយ5ទើបស័ក្តិសមទទួលតំណែងនេះអ្នកក្លាហានសៀវខ្ញុំសង្ឃឹមថាលោកអាចចេញមុខចូលរូបប្រកួតសិទ្ធិនឹងគ្មានប្រការភ្នែកសម្ដីខ្លួនឯងមើលមិនផងធ្វើមិនអាចដឹកនាំអ្នកគុណនិយមបានពីការភ្នែកក៏ក្រាន់បាយជាងពីការចិត្តដែរតាមក្បាច់គុណរបស់លោកប្រកបជីមានសមត្ថភាពចូលរួមការប្រកួតនេះខ្ញុំធ្វើមិនបានលបងស៊ីអ្នកគ្រូខ្ញុំថាអាចលបងប្រកបជីអាចធ្វើបានលបងក៏ប្រកាយទៀតអីប៉ុន្តែខ្ញុំអ្នកក្លាហានលោកជាអ្នកដំណោដើរទឹកកែប្រាំគួរតែទទួលយកវាទៅបើសិនយូសៀនមានក្បាច់គុណដល់កម្រិតនោះខ្ញុំក៏គាំទ្រនាងឲ្យធ្វើម្ចាស់ពិភពគុណដែរលោកបងស៊ីអ្នកគ្រូមានប្រសាទត្រូវណាស់ដើរទៅគឺដូនតារបស់យើងជាអ្នកធ្វើឡើយយើងមិនអាចប្រកួតតែឲ្យអ្នកដតីដឹងងាយៗទេលោកបងស៊ីចាត់ទុកថាប្រកួតដើម្បីបុព្វបុរសយើងទៅបានទេអ្នកខ្លះហាណាស់ចុះបានជាលោកយាយនឹងនាងថាលើកតម្កើងខ្ញុំដល់ម្លឹងតាបាទអញ្ចឹងខ្ញុំនឹងខំប្រឹងអស់ពីសមត្ថភាពដណ្ដើមគេឈ្មោះឲ្យសូមអរគុណអ្នកខ្លះហានឹងកំពុងសាយនេះគ្មានទេខ្ញុំមានសាយដែរនេះញ៉ាំផ្លែឈើទៅហាណៃយ៉ាមិនខានមានវិបត្តិផ្លូវចិត្តមិញនៅខាងក្រៅខ្ញុំដើររកមើលផ្លូវមកជុំប៉ុន្តែអត់មានឃើញផ្លូវទេពួកយើងគិតយ៉ាងម៉េចដែរនេះមានធ្វើយ៉ាងម៉េចអីដែរខ្ញុំយល់ថាល្អណាស់មកគិតតែមើលទីនេះគឺស្អាតអស្ចារ្យដូចជាឋានសួគ៌អញ្ចឹងបើសិនជាពួកយើងអាចរស់នៅទីនេះអស់មួយជីវិតនោះពិតជាល្អខ្លាំងណាស់នេះគិតឃើញស្រួលពេកហើយបើពួកយើងរស់នៅទីនេះសៀយិនជឺសៀជូអឺហងនៀកលោហិតពួកគេនៅខាងលើគាត់ស្មានថាយើងស្លាប់ដល់ពេលនោះពួកគេយំបោកខ្លួនស្លាប់ហើយគេបងគិតល្ងងទេបងគិតដែរពួកយើងនៅទីនេះពី3ថ្ងៃហើយបើសិនជាយានជឺនិងសៀងជូយំស្លាប់នោះគឺពួកគេស្លាប់យូរហើយតែចាំឲ្យបងគិតដែរក៏តែនឹងនិយាយពីនឹងចេញមកកើតខ្ញុំជាមនុស្សគ្មានចិត្តទេខ្ញុំនិយាយជាការពិតមិនដូចអ្នកខ្លះទេមួយម៉ាត់អត់ក៏ថានឹកតែយានជឺតែពិតគឺគ្មានទេគឺ
មិនក៏នាងនិយាយដល់រឿងនេះអញ្ចឹងយ៉ាងម៉េចខ្ញុំនិយាយខមមែនទេត្រូវទាំងអស់ទូយ៉ាងណាក៏ដោយនាងនិយាយត្រូវទាំងអស់ខ្ញុំនិយាយមិនឆ្នាំនាងទេអ្នកទឹកពីខ្ញុំមិនរំខានទីមែនទេអត់ទេអត់ទេប្រកាសជាមិនរំខានយើងទេមិនរំខានទេប៉ុន្តែលោកមិនមែនចង់ដេញពួកខ្ញុំចេញទៅទេខ្ញុំគ្មានចិត្តដេញអ្នកទាំងពីរទៅទេនេះចង់ចេញអ្នកទាំងពីរទៅសុនច្បាផឹកស្រាជាមួយគ្នាទៀតហាឡោណាឡោណាពីមិនសមមិញឲ្យឆើឆាខ្លាំងពេកអត់ទេអត់ទេគឺពួកខ្ញុំរំខានការស្ងប់ស្ងាត់របស់លោកពួកខ្ញុំគួរទៅជួយលោកវិញត្រៃគឺពួកយើងចុះដល់កន្លែងហាមខាត់រំខានដល់ភាពស្ងប់ស្ងាត់របស់លោកខ្ញុំមិនខ្វល់ថាអ្នកណាខុសត្រូវទីតែស្រាប់មកពេកនេះដាច់ខាត់ត្រូវតែភ្នែកមកចេះចេះខ្ញុំខានផឹកស្រាសុបាយបែបនេះយូរណាស់ហើយមកខ្ញុំសុំជួយអ្នកទៅពីមកពេកទីអេមកសុំជិះសុំជិះមកសុំជិះមកម៉ាម៉ាចេះបាទដល់នេះមិនទេមែនទេណាតាប៉ិតខ្ញុំមិនកាច់កត់សរសើរលោកនឹងបងប៉ៃម៉ែយូហាថ្ងៃនេះបាទខ្ញុំសាជាមួយលោកប៉ិតជាកិត្តិយសខ្ញុំណាអ្នកនេះនេះសរសើរខ្ញុំពីខ្ញុំនិយាយសត្វតាពីប៉ិតគ្មានអ្នកចង់បង្អាប់លោកនោះទេគឺចិត្តទេហួងសៀងចូលចិត្តនិយាយពីប៉ិតណាដូច្នេះពេលខ្លះនឹងនិយាយធ្វើឲ្យគេល្អខ្លួនធ្វើជាមនុស្សត្រង់បន្តិចទៅល្អណាខ្ញុំចូលចិត្តស្រឡាញ់រកអានលុះស្មោះត្រង់នឹងអ្នកខ្លះហាមមកយើងចង់និយាយថាពួកយើងអាចធ្វើជីវិតភ័ក្រនឹងគ្នាចុះពួកយើងឥឡូវនេះមិនមែនជីវិតភ័ក្រទេត្រៃពួកយើងគឺជីវិតភ័ក្រនឹងគ្នាមែនតើអ្នកទាំងពីរមានឈ្មោះអ្វីដែរអឺខ្ញុំឈ្មោះហុងសៀងខ្ញុំអាចឈ្មោះគូហាន់យ៉ាងបានជាយើងខ្លះជីវិតភ័ក្រទៅហើយអញ្ចឹងខ្ញុំហៅឈ្មោះអ្នកទាំងពីរចុះចំណែកអ្នកទាំងពីរកំហើខ្ញុំអ្នកក្លាហានមួយយកអីស្ដាប់ទៅដូចជាទើបតិចខ្លាំងណាស់អញ្ចឹងពួកយើងហៅលោកថាលបងចុះប្រសើរណាស់ហៅខ្ញុំថាលបងចុះអញលបងពួកយើងជួលលបងមួយពេងទៀតត្រូវហើយត្រូវល្អណាស់អោះចេញតែមែនហើយអ្នកទាំងពីរមិនដល់ជានេះដែរអូពួកខ្ញុំពីអ្នកត្រូវគេតាមសម្លាប់បានតែធ្លាក់ចុះមកណាធ្លាក់មកទីខ្ពស់យ៉ាងនេះហើយគណិតទាំងពីរដូចជាគ្មានរបួសអញ្ចឹងប្រហែលជាមកពីជីវិតពួកខ្ញុំមិនទាន់អស់ហើយពិតជាមានសំណាងល្អជីវិតថ្លៃមែនគេខ្ញុំទេខ្ញុំខិតជែកគ្នាលេងបែបនេះយូរណាស់មកហើយអ្នកទាំងពីរអាចនិយាយប្រាប់ខ្ញុំជួបគ្នាដល់របៀបណាតិចអត់បញ្ហាទេខ្ញុំជាមនុស្សចិត្តនិទានរឿងណាខ្ញុំចាប់បានពីមុនខ្ញុំនិយាយអស់បីយប់បីថ្ងៃក៏មិនហត់ដែរពិតមែនបើចឹងឆាប់និយាយទៅពួកយើងទាំងពីរនាក់តាំងពីពេលចាប់ផ្ដើមគ្រូដល់ដង្ហើមធំយ៉ាងនេះតើមានវិបត្តិអីមែនទេមិញគ្រូមើលសៀវធេងហាត់ដៅពិភពគុណសប្ដថ្ងៃនេះគេពិបាករកគូប្រៀបណាស់តែគួរឲ្យស្ដាយ
អ្នកគ្រូនៅក្នុងស្នៀតដៃរបស់គាត់មានចំណុចខ្វះខាតអីដែលពិបាកនឹងប៉ះប៉ូវវិញមែនទេអ្វីដែលគ្រូសោកស្ដាយនោះមិនមែនក្បាច់គុណរបស់គេទេគឺជាផ្នែករបស់គេការប៉ិនគ្រឿងនេះទេអ្នកគ្រូមិនបាច់បារម្ភទេខ្ញុំនៅលបងសៀននៅជាមួយគ្នាអស់មរយាប៉ិនមិនតែផ្នែករបស់គាត់ខ្វះទៀងគឺតែគាត់ធ្វើអ្វីបានតាមចិត្តគឺដូចជាមនុស្សធម្មតាបែបណាបើសិនធ្វើជាអ្នកគុណនិយមធម្មតាមិនអីទេប៉ុន្តែក្នុងឋានៈជាម្ចាស់ពិភពគុណខ្លាចតែនាំមកនៅការប្រឆាំងដល់ខ្លាំងក្លាទេធ្វើជាម្ចាស់ពិភពគុណគឺសម្រាប់ទីលោកវិជាគុណខ្លាំងឬខ្សែមកបាញ់ចាស់ចំពោះភ្នែកងងឹតឬភ្លឺមានតាកតុងអីគ្នាម្ចាស់ពិភពគុណក្រៅពីក្បាច់គុណពូកែគឺត្រូវទទួលខុសត្រូវដោះស្រាយរាល់បញ្ហាពិភពគុណបើឲ្យមនុស្សពីការភ្នែកទៅដោះស្រាយគំនុំពិភពគុណប្រកាសជាធ្វើឲ្យគេសង្ស័យហើយបានចឹងលបងសៀមអាចនឹងបាត់បង់ឱកាសចូលប្រកួតទេក៏មិនគួរឲ្យផិតភ័យយ៉ាងនេះដែរបើផ្នែករបស់គេអាចភ្លឺឡើងវិញអាចកាត់បន្ថយឧបសគ្គជាច្រើនអ្នកគ្រូតើមានមធ្យោបាយអីអាចជួយធ្វើឲ្យផ្នែកគាត់ភ្លឺឡើងវិញទេគ្រូគិតថាបើសិនសៀវជឿអាចព្យាបាលឲ្យគេនោះផ្នែករបស់គេនឹងមានសង្ឃឹមភ្លឺឡើងវិញតាមពិតរឿងរ៉ាវនេះតាពីបាត់បានចម្លែកដំណឹងតាមពិតក៏មិនស្មុគស្មាញប្រហែលដែរគេគ្រាន់តែមិនអាចបំពេញភារកិច្ចចាប់ប៉ុណ្ណោះអាចតែគេជួយខ្ញុំរស់ឆ្នាំគ្រប់វិញគឺគេអាចទៅរកគូដណ្ដឹងរបស់គេដែលស្ងប់ចិត្តហើយនេះគឺជាពាក្យពិតរបស់នាងមនុស្សខ្ញុំនេះតាំងពីដើមមកមិននិយាយកុហកទេចុះចំណែកអីវិញពិតជាចង់រៀបការជាមួយនាងថាងដោយចិត្តស្មោះប្រកាសជាមិនទូយ៉ាងណាក៏ដោយបញ្ជាពុកម្ដាយខ្ញុំមិនអាចប្រឆាំងបានទេហេអ្នកណាមួយដែលថាពុកម្ដាយដែលមិនចេះខុសមានពេលខ្លះណាអ្វីដែលពួកគាត់សម្រេចខុសតែបន្តិចនោះធ្វើឲ្យកូនរងទុកអស់មួយជីវិតលោកជីគ្រូពេទ្យទេវតាពិតជាអាចព្យាបាលភ្នែកខ្ញុំទេតាខ្ញុំដឹងជំងឺដែលពិបាកព្យាបាលលើលោកនេះមិនដែលធ្វើឲ្យគេពិបាកទេពិតជាល្អណាស់បើគាត់អាចព្យាបាលភ្នែកអ្នកប្រុសបានជាមែនមួយជីវិតខ្ញុំនេះខ្ញុំសុខចិត្តធ្វើកូនកបីក៏មិនខ្លាចដែរលោកបងស៊ីខ្ញុំជឿថាក្រៅភ្នែករបស់បានភ្លឺឡើងវិញលោកបងប្រកាសជាអាចជួយឈ្នះគេហើយឡើងកាន់តំណែងជាម្ចាស់ពិភពគុណមិនខានខ្ញុំមិនឲ្យអ្នកទាំងអស់គ្នាអស់សង្ឃឹមទេពួកឯងកុំសប្បាយចិត្តលឿនពេកមនុស្សសៀវសៀវជឿនេះចរិតចម្លែកណាស់គេព្រមព្យាបាលឬអន់គឺអាស្រ័យទៅលើចំណូលចិត្តរបស់គេមកសម្រាប់បើគេមិនព្រមព្យាបាលទេទោះជាឯងសម្លាប់គេក៏គេមិនព្រមព្យាបាលដែរបើប៉ឹងទៅលើទំនាក់ទំនងអ្នកគ្រូនឹងកូនគាត់គួរណាស់ទៅយកយល់ទៅត្រាស់បើគេជាមនុស្សធ្វើការដោយប្រាមនុស្សចេតនាគ្រូមិននឹងអាចបារម្ភយ៉ាងនេះតកាលោកជីលោកជីមិនបាច់បារម្ភពីរឿងខ្ញុំពេកទេអ្នកខ្ញុំបានភ្លឺឡើងវិញឬអត់នឹកត្រមើសំណាងរបស់ខ្ញុំសម្ដីរបស់លោកវិមាត់នេះខ្ញុំស្ងប់ចិត្តហើយអញ្ចឹងថ្ងៃស្អែកយើងចេញដំណើរពីព្រលឹមសង្ឃឹមថាលោកនឹងមានសម្ដាងល្អHmm.
ែផ្នែកចម្លែកយ៉ាងនេះខ្ញុំមានចម្លែកណាស់តែខ្ញុំយល់ថានាងចម្លែកទៅវិញខ្ញុំមានឯចម្លែកខ្ញុំមើលទៅនាងពីថ្ងៃនេះដូចជាខ្លាចទៅជាមនុស្សម្នាក់ផ្សេងវិញជាពិសេសពេលដែលនាងមើលឃើញសកម្មភាពរបស់មួយចុងនាងដូចជាខ្លាចជាមនុស្សស្រីសប្បាយចិត្តម្នាក់ញ៉ាំអីដែរបងប្រចាំនេះខ្ញុំប្រចាំអីតើចាំខ្វាន់ខ្ញុំចម្លែកឬមិនចម្លែកធ្វើអីគឺអញ្ចឹងខ្ញុំគ្រាន់តែមានចម្ងល់ថាស្រីបិសាចម្នាក់ដែលធ្លាប់តែមានចិត្តកាចសាហាវឆ្នាស់មិនក៏ខ្លាចទៅជាស្រីដែលមានសភាពទន់ភ្លន់អញ្ចឹងកូនឆេននេះគឺបងយល់ថាខ្ញុំកាចពេកខ្ញុំកាចចរិតរបស់ជាពិសេសតែបងអារម្មណ៍តិចក៏គ្មានដែរគឺខ្ញុំនិយាយពាក្យពិតទេមិនដឹងថាធ្វើនាងខឹងថ្ងៃក្រោយខ្ញុំឈប់និយាយទៀតហើយមិនអីទេខ្ញុំមិនចិត្តចង្អៀតយ៉ាងនេះទេបងនិយាយចាស់ខ្ញុំមិនអីទេពិតជាអត់ខឹងខ្ញុំមែនទេខ្ញុំមិនខឹងពិតមែនមិនជាទេបងនិយាយទៀតសាមិតទេពិតមែនទេបើអញ្ចឹងខ្ញុំនិយាយការពិតទេខ្ញុំឈប់និយាយលេងសើចតាមពិតខ្ញុំឃើញនាងសប្បាយចិត្តអញ្ចឹងក្នុងចិត្តខ្ញុំដូចជាគិតថានាងដូចជាកំពុងតែបានធ្វើរឿងអីសប្បាយចិត្តដូចជារឿងផ្លែកចម្លែកអីមនុស្សបងឯងនេះចម្លែកមែនខ្ញុំកាច់ចំពោះបងអមមិនសប្បាយចាស់ខ្ញុំសុភ័ក្របងថាខ្ញុំផ្លាស់ហេតុអីក៏ចម្លែកយ៉ាងនេះខ្ញុំស្អីដែរនឹងងុំដូចក្បាលជ្រូកចឹងមិនរវល់បងទេចិត្តមនុស្សស្រីគឺដូចជាមជ្ឈលក្នុងបាតសមុទ្រចឹងអ្នកណាក៏រៀបរំមិនឃើញដែរនេះភ្លេចពាក្យសម្ដីខ្ញុំហើយនេះនឹងខ្ញុំចិត្តយើងរួមបញ្ចូលគ្នាតើដូច្នេះលបដេញពេលរង់ចាំខ្ញុំហើយម៉ាណៃខ្ញុំមានរបស់មួយចង់ឲ្យលបនេះគឺស្បែកជើងដែលខ្ញុំដេញតែផ្ទាល់ដែរនៅតាមផ្លូវបងអាចផ្លាស់ប្ដូរវាបានអរគុណមិនបាច់គួរសមទេយូស៊ីនេះនឹងទេថាបើសិនជាភ្នែកខ្ញុំភ្លឺវិញរឿងទីមួយដែលខ្ញុំចង់ធ្វើជារឿងអ្វីទេខ្ញុំធ្វើមិនដឹងទេនេះច្បាស់ចិត្តណាស់លឺលឺមនុស្សដែលខ្ញុំចង់ឃើញជាទីគឺនេះដែលលោកនេះអ្វីដែលគួរមើលនោះគឺមានច្រើនណាស់មិនមានតែខ្ញុំម្នាក់នោះទេប៉ុន្តែខ្ញុំចង់ឃើញទីនេះពាក្យគួរឲ្យខឹងទាំងនេះពាក្យប៉ះ
ចង្រៃអីគួរឲ្យភ័យណាស់ល្ងងដូចក្បាលជ្រូកអញ្ចឹងផ្កាជីហូនេះមានគំនុំជាមួយនឹងនាងលោកបងទាំងព្រឹកព្រលឹមក្បាលជ្រូកចង្រៃណាធ្វើនាងខឹងទៀតហើយនៅទីនេះក្រៅពីគូហាន់យ៉ាងនៅមានអ្នកណាទេតានាងដូចទីរឹកពៀននឹងពេលនេះគឺដូចស៊ឹងមិញសំតោះថ្មីរបស់នៅក្នុងរឿងពិបាកចិត្តហើយអ្នកណាប្រាប់នាងថាឲ្យទៅនឹកដល់ស៊ីមីខ្ញុំពិបាកចិត្តគេតែនិយាយថាឲ្យតែរំលឹករឿងដើមនោះគឺដូចជាយកកបិតទៅចាក់មុខរបួនអញ្ចឹងម្យ៉ាងទៀតកាលនោះអ្នកទឹកពេលស្លាញ់គ្នាយ៉ាងនេះភាពរំជួលប្រកាសជាជឿខ្លាំងណាស់ហើយខ្ញុំមើលថ្ងៃលិចជាមួយនឹងរាល់ថ្ងៃណាស់មិនចាំបាច់នឹករឿងអតីតកាលទេប៉ុន្តែនាងប្រហែលជាយល់ថាមនុស្សក្រពីស្លាប់ទៅចំពោះអ្នកដែលនៅរស់គឺមានតែការនឹករលឹកប៉ុណ្ណោះទេព្រះមួយក៏មិនមែនទេប្រកាសជាមិនមែនដែរនៅពេលដែលនាងសម្រេចចិត្តស្រឡាញ់មនុស្សម្នាក់ម្នាក់នោះប្រកាសជារស់នៅក្នុងចិត្តនាងរហូតតរតែចិត្តទើបបញ្ជាក់ថានាងស្រឡាញ់គេខ្លាំងណាស់លោកបងមួយយើងអរគុណលោកបងដែលធ្វើខ្ញុំដឹងថាស្រឡាញ់មនុស្សម្នាក់ទៅធ្វើយ៉ាងម៉េចនាងពិតជាយល់មែនឥឡូវនាងទៅធ្វើការដែលនាងគួរធ្វើចុះគឺយកការពិតនៅក្នុងចិត្តនាងនិយាយចេញមកដោយស្មោះប្រាប់ជ្រូកចង្រៃនេះទេពីមុនមកខ្ញុំស្មានថាលោកបងជាមនុស្សសកក្រោះហើយបូរាណណាស់មិនស្មានថាលោកបងក៏ចេះលេងសើចយ៉ាងនេះដែរមនុស្សសកក្រោះហើយនឹងបូរាណធ្វើម៉េចឲ្យសើចសុខអារម្មណ៍ស្នេហាបែបនេះអះក៏ត្រូវដែរមិនដែរខ្ញុំតែទៅធ្វើឲ្យក្បាលជ្រូកសំអុយនោះឆ្លាប់បន្តិចទៅបានបើអញ្ចឹងទៅចាំដល់ណាទៀតឆាប់ទេចាប់បានសិនជាក្នុងចិត្តគេអ្នកតែបំភ្លេចថាងយូសៀនមិនបានខ្ញុំក៏មិនអាចបង្ខំគេឲ្យឆ្លាញ់ខ្ញុំដែរឬមួយក៏នាងមិនច្បាស់ថាចិត្តរបស់គេស្រឡាញ់ឬមិនស្រឡាញ់នាងទេតែប៉ិតតែដូចជាមានអារម្មណ៍បន្តិចតែមិនច្បាស់ទេសកម្មភាពតែមួយគត់នោះគេអ្នកតែឲ្យខ្ញុំបង្ខំគេដល់ដែរតាមពិតខ្ញុំគឺមនុស្សល្អខ្ញុំមើលតែបងដូចជាគុលឆេបពុកដែលពួកមនុស្សល្អគេទាត់ចែងមកអញ្ចឹងឯងសុំចិត្តស្លាប់បីនាងឯងចង់សម្លាប់ក៏សម្លាប់មកគុំនិយាយពាក្យអបានកាលោកបងលោកបងបងថ្មីណាឬមួយក៏ពួកឯងចង់លេងល្ខោនជាមួយនឹងខ្ញុំឯងហូស៊ី
ប្រុសម្នាក់ដែលសុខចិត្តស្លាប់ដោយសារនាងពិតជាមានតម្លៃគួរនាងស្ដាយស្រឡាញ់ណាស់អេលោកបងមួយយងលោកបងកំពុងតែនិយាយពីស្អីនេះឯនេះពិតជាលោកមែនឬមួយធ្វើពើមិនដឹងអីទីខ្ញុំត្រូវលោកបងធ្វើឲ្យវង្វេងអស់ហើយលោកបងកំពុងនិយាយស្អីនេះខ្ញុំសួរឯងតើឯងមានចិត្តស្រឡាញ់ហុងស៊ីងទេលោកបងបងធ្វើយ៉ាងនេះមិនត្រង់ពេកទេបើខ្ញុំមិនសួរត្រង់ទីខ្លាចតែគេមិនយល់ណាហ្នឹងឯងកុំចង់ធ្វើពុតលងងមិនយល់ទៀតនោះលោកបងនិយាយចំចឹងទៅហើយខ្ញុំមិនអាចធ្វើចំនួនលងងទៀតបាញ់ចឹងមែនឯងឆាប់ឆ្លើយមកកូនប្រុសអំទុកប្រាំហាត់មានពីអីឆាប់និយាយត្រង់មកលោកខ្ញុំនិយាយហ៊ុនស៊ីខ្ញុំពិតជាស្រឡាញ់នាងណាប៉ុន្តែខ្ញុំមិនអាចធ្វើជាកូនអកតញ្ញូទេដូច្នេះខ្ញុំគ្រាន់តែដឹងថាបងស្រឡាញ់ខ្ញុំដោយស្មោះគឺគ្រប់គ្រាន់ហើយរឿងផ្សេងទៀតនោះមិនបាច់និយាយទេហ៊ុនស៊ីមិនអាចបងនិយាយបងណែនិយាយទេមិនខ្លាចលោកបងសើចទេមិនដឹងអីមែនតាមពិតពួកឯងទាំងពីរសំគ្នាណាស់បងសង្ឃឹមថាពួកឯងទាំងពីរស្វែងរកសុភមង្គលមិនមែនវាបដិសេធទេខ្ញុំនឹងលោកបងសូមអរគុណបងមានឱកាសនោះមែនខ្ញុំមិនបោះបង់ចោលទេបាននេះសម្ដីមួយម៉ាត់នេះគឺបានមកតាមបងទៅបន្ទប់ថ្មបងត្រូវជួយអីរឿងមួយទៀតអឺតាតៃគាត់ឆើតាតៃគាត់មានតែខ្លាំងខ្លួនបានមកគិតបានធៀបអីប៉ុន្តែឯងមិនចេះប្រប្រាស់វាដូចជាអ្នកមានទ្រព្យសម្បត្តិស្រស់ស្អាតនេះតែមិនចេះចៃចិត្តពេលនេះកំឡុងធៀបជាមួយចំណងខ្សែភីនៅវិញជិបចោលតែ8ខ្លួនខ្លួនឯងដូច្នេះហើយវាខ្លះឯងក៏យល់ថាមានកំឡុងធៀបវាខ្លះក៏យល់ថាគ្មានឥឡូវនេះខ្ញុំជួយតម្រូវជិបចោលឲ្យជិបចោលធំតាំងពី6ជិតខាងហើយប្រប្រាស់តាមចិត្តក្រេកគឺជាក់នេះមានប្រសិទ្ធភាពណាស់វាអាចក្នុងកំឡុងធៀបឯងបាននៅពេលដែលខ្ញុំបញ្ចូលកំឡុងធៀបឯងត្រូវតែអង្គុយលើក្រេកគឺជាក់នេះជាប់ជិះវិញឆ្លងកំឡុងធៀប